ណបានបោសរុបលទ្ធផលការងារឆ្នាំ2014-2015 និងទិសដៅការងារឆ្នាំ2015-2016 របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រពៃពិធីបិទនៅរសៀលថ្ងៃទី8ខែមេសាបន្ទាប់ពីដំណើរការពិភាក្សាអស់រយៈពេល2ថ្ងៃប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់រួចមកអង្គសន្និបាតបានប្រពន្ធធ្វើឡើងនៅសាលវប្បធម៌របស់វិទ្យាស្ថានជាតិអប់រំដោយបានការអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាព្រមទាំងវត្តមានឯកឧត្តមបុជន្ទាជាឥស្សរជនជាតិអន្តរជាតិជាច្រើនរូបឯកឧត្តមអុករបុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទមានប្រសាសន៍ថាអង្គសន្និបាតរបស់ក្រសួងនៅពេលនេះគឺបានយកចិត្តទុកដាក់និងសកត់ធ្ងន់ទៅលើគោលនយោបាយនិងយុទ្ធសាស្ត្រចាត់ការដំណាក់កាលទី3និងផែនការយុទ្ធសាស្ត្រជាតិឆ្នាំ2014-2018របស់រាជរដ្ឋាភិបាលជាពិសេសលើការងារពាក់ព័ន្ធនិងការលើកស្ទួយលើវិស័យកសិកម្មរួមមានការលើកកម្ពស់ផលិតភាពពីពិតភាពប្រជាកម្មនិងពាណិជ្ជប្រជាកម្មកសិកម្មការលើកកម្ពស់ការចិញ្ចឹមសត្វនិងវិស័យវប្បកម្មការកែតម្រង់ដីធ្លីនិងការគ្រប់គ្រងធនធានធម្មជាតិប្រកបដោយចីរភាពដែលជាមូលដ្ឋានគ្រឹះសំខាន់សម្រាប់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់និងមន្ត្រីជំនាញគ្រប់ផ្នែកនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទយកទៅអនុវត្តបន្ថែមទៀតប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់និងមានអភិបាលកិច្ចល្អសម្ដៅជួយទ្រទ្រង់ដល់សេដ្ឋកិច្ចជាតិក្នុងនោះត្រូវជំរុញការអភិវឌ្ឍសេដ្ឋកិច្ចជនបទនិងការធានាឲ្យបាននូវសន្តិសុខស្បៀងនិងអាហារូបត្ថម្ភឯកឧត្តមរដ្ឋមន្ត្រីមានប្រសាសន៍បន្តថាផ្អែកលើផែនការយុទ្ធសាស្ត្រ5ឆ្នាំរបស់ខ្លួនដែលជាផែនទីបង្ហាញផ្លូវសម្រាប់ក្រសួងអង្គសន្និបាតបានពិភាក្សាដោយយកចិត្តទុកដាក់និងបានដាក់ចេញនៅទិសដៅការងារសំខាន់ៗមួយចំនួនដែលត្រូវអនុវត្តនៅឆ្នាំ2015ឯកឧត្តមរដ្ឋមន្ត្រីមានប្រសាសន៍បញ្ជាក់បន្ថែមថាឆ្នាំ2015ក៏ដូចបណ្ដាឆ្នាំមុនៗដែរក្រសួងបានរៀបចំសន្និបាតកសិកម្មទូទាំងប្រទេសលើកទី6ដើម្បីធ្វើការប្រឡងប្រណាំងវិដំណ័យជ្រើសកសិករឆ្នាំទូទាំងប្រទេសដែលទទួលបានចំណាត់ថ្នាក់លេខ1ចំនួន6រូបតាមប្រធានបទនីមួយៗសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាថ្លែងសន្ទរកថាបទសន្និបាតបូស្រូវលទ្ធផលការងារកសិកម្មរុក្ខាប្រមាញ់និងនេសាទឆ្នាំ2014-2015និងទិសដៅការងារឆ្នាំ2015-2016មានខ្លឹមសារដូចតទៅអ
្រៃជគុំអាយដងលោកជំទាវអស់លោកលោកស្រីថ្ងៃនេះខ្ញុំពិតជាមានសេចក្តីរីករាយដែលបានមកចូលរួមនៅក្នុងពិធីបិទសន្និបាតបូកសរុបការងារកសិកម្មរុក្ខាប្រមាញ់និងនេសាទឆ្នាំ2014-2015និងទិសដៅឆ្នាំ2015-2016នៅពេលនេះជាបឋមខ្ញុំសូមស្វាគមន៍ចំពោះឯកឧត្តមលោកជំទាវលោកលោកស្រីភ្ញៀវកិត្តិយសជាតិអន្តរជាតិសាស្ត្រាចារ្យក្មួយក្មេងនិស្សិតទាំងអស់និងបងប្អូនតំណាងកសិករឆ្នើមទូទាំងប្រទេសដែលបានអញ្ជើញចូលរួមយ៉ាងកុះកកក្នុងពិធីបិទអង្គសន្និបាតដ៏មានអត្ថន័យនេះឆ្លៀតក្នុងឱកាសនេះខ្ញុំសូមកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរថ្នាក់ក្រោមជាតិដែលបានខិតខំបំពេញការងារប្រកបដោយស្មារតីទទួលខុសត្រូវនិងសម្រេចបាននូវសមិទ្ធផលជាច្រើនក្នុងវិស័យកសិកម្មនាឆ្នាំ2014កន្លងទៅនេះសន្និបាតបូកសរុបការងារដែលប្រព្រឹត្តទៅអស់រយៈពេល2ថ្ងៃមកនេះមិនត្រឹមតែជាឱកាសមួយសម្រាប់យើងទាំងអស់គ្នាចូលរួមពិភាក្សាចែកចំណេញទស្សនៈនិងផ្ដល់ធៀបចូលជាគំនិតថ្មីថ្មីលើលទ្ធផលការងារកលានុវត្តភាពនិងបញ្ហាប្រឈមផ្សេងផ្សេងប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាឱកាសសម្រាប់យើងទាំងអស់គ្នាបូកសរុបនិងវាយតម្លៃលើលទ្ធផលដែលយើងសម្រេចបានក្នុងឆ្នាំកន្លងមកព្រមទាំងកំណត់បណ្ដាសកម្មភាពជាអាទិភាពឈានខ្ពស់ទៅរកការអភិវឌ្ឍវិស័យកសិកម្មមួយដែលមានការរីកចម្រើនឆាប់រហ័សនិងប្រកបដោយជីវភាពទៀតផងជាការពិតកិច្ចការដែលយើងកំពុងធ្វើនេះនឹងរួមចំណែកសម្រេចបាននូវចក្ខុវិស័យរបស់រាជរដ្ឋាភិបាលក្នុងការធ្វើសមាហរណកម្មចូលទៅក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2015ដែលបានបដោតទៅលើវិស័យអតិភិប4រួមមានការអភិវឌ្ឍធនធានមនុស្សដើម្បីបង្កើនសមត្ថភាពប្រកួតប្រជែងនៅក្នុងទីផ្សារពលកម្មក្នុងតំបន់ដែលកាន់តែមានលក្ខណៈបើកចំហ2បន្តការបន្តវិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូន3ការបន្តអភិវឌ្ឍនិងបង្កើនតម្លៃបន្ថែមនៃវិស័យកសិកម្ម4ការពង្រឹងអភិបាលកិច្ចនិងសមត្ថភាពស្ថាប័នរដ្ឋសម្ដៅបង្កើនប្រសិទ្ធភាពសេវាសាធារណៈនិងការកែលម្អបរិយាកាសវិនិយោគទន្ទឹមនេះអង្គសន្និបាតក៏បានរំលឹកនៅសមិទ្ធផលស្នាដៃដែលជាសូចនាករសំខាន់សម្រាប់វិស័យតម្លៃអំពីការអនុវត្តការងារកសិកម្មដោយមានចែងនៅក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3នៃផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិ2014-2018ដែលបានចាត់ទុកវិស័យកសិកម្មនៅតែមានតួនាទីសំខាន់សម្រាប់ជំរុញកំណើនការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជននិងរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិជារួមយើងនៅតែពិនិត្យឃើញថាវិស័យកសិកម្មនៅតែរួមចំណែកធំក្នុងសេដ្ឋកិច្ចកម្ពុជា
និងបន្តទួលនីតិជាមូលដ្ឋានដ៏សំខាន់នៃកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍសង្គមកម្ពុជាក្នុងទសវត្សរ៍ខាងមុខទោះបីកម្ពុជាបានធ្វើវិវឌ្ឍកម្មសេដ្ឋកិច្ចរហ័សពួកខ្លួនក៏ដោយក្នុងនេះកម្ពុជាចាំបាច់ណាស់ត្រូវបន្តយកចិត្តទុកដាក់អភិវឌ្ឍវិស័យនេះដោយមិនរារថយឡើយគួរកត់សម្គាល់ថាក្នុងអំឡុងចុងទសវត្សរ៍90ក្រោមនយោបាយឈ្នះឈ្នះកម្ពុជាមិនត្រឹមតែសម្រេចបានឯកភាពជាតិធានាបាននូវអធិបតេយ្យជាតិពលរណភាពទឹកដីនិងសន្តិសុខពេញលេញនៅទូទាំងប្រទេសប៉ុណ្ណោះទេប៉ុន្តែថែមទាំងសម្រេចបាននូវកំណើនសេដ្ឋកិច្ចក្នុងអត្រាមួយពុះប្រកបដោយចីរភាពដែលមានអត្រាកំណើនជាប្រចាំប្រចាំឆ្នាំប្រមាណ 7.7% ទៀតផងជាស្រែងក្នុងឆ្នាំ2014កន្លងទៅនេះកម្ពុជាសម្រេចបាននូវអត្រាកំណើនសេដ្ឋកិច្ចប្រមាណ 7.2% ហើយតាមការប៉ាន់ស្មានកម្ពុជាអាចរក្សាអត្រាកំណើនមិនទាបជាង 7% សម្រាប់ឆ្នាំ2015នេះនិងក្នុងរយៈពេលមិនជុំទៅមុខប៉ុន្តែទោះបីយ៉ាងណាចំពោះមុខនេះយើងក៏ត្រូវប្រុងប្រយ័ត្នជានិច្ចដើម្បីធានាថាវិស័យកសិកម្មរបស់យើងនៅតែមានភាពរឹងមាំនិងអាចធន់ទ្រាំទប់ទល់នឹងវិបត្តិខាងក្រៅដើម្បីជំរុញកំណើនវិស័យកសិកម្មឲ្យសម្រេចបានក្នុងកម្រិតពី3-5%ក្នុងមួយឆ្នាំថាក្នុងបរិការនេះវិធានការគោលនយោបាយជាច្រើនត្រូវបានដាក់ចេញសម្ដៅលើកំពស់ផលិតភាពពីផលិតភាពពីពិតភាពឧបនីយកម្មនិងពាណិជ្ជឧបនីយកម្មកសិកម្មជាពិសេសការដាក់ឲ្យអនុវត្តនូវគោលនយោបាយជំរុញផលិតកម្មស្រូវនិងការនាំចេញអង្ករនេះពេលកន្លងមកបានធ្វើឲ្យវិស័យស្រូវអង្ករមានការវិវត្តរីកចម្រើនគួរឲ្យកត់សម្គាល់ជាក់ស្ដែងតាមរយៈរបាយការណ៍របស់អាដាមរដ្ឋមន្ត្រីអ៊ុក្រាបុនបានបង្ហាញថានៅឆ្នាំ2014កន្លងទៅនេះទោះបីជាប្រទេសយើងបានទទួលរងនូវបាតុភូតគ្រោះធម្មជាតិដូចជាគ្រោះទឹកជំនន់និងគ្រោះរាំងស្ងួតដែលបានអូសបន្លាយកាលពីដើមរដូវនិងពាក់កណ្ដាលរដូវវស្សាក៏ដោយក៏វិស័យកសិកម្មរបស់យើងមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដែលក្នុងនោះយើងទទួលបានផលិតផលស្រូវសរុបក្នុងបរិមាណជាង9,200,000 តោននិងមានអត្ថរេតស្មៀងប្រមាណ47,000,000 តោនស្រូវឬគិតជាអង្ករប្រមាណ3,300,000 តោនដែលនេះគឺជាជោគជ័យមួយដ៏ធំសម្រាប់កម្ពុជាយើងសកម្មកម្មនេះបានបង្ហាញឲ្យឃើញអំពីការយកចិត្តទុកដាក់ក្នុងការជំរុញការងារបង្កបង្កើនផលការស្រាវឡើងវិញនូវទីដីខូចខាតដោយគ្រោះធម្មជាតិការកែសម្រួលហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងប្រព័ន្ធធារាសាស្ត្រភាពម្ចាស់ការរបស់ប្រជាកសិករលើការងារស្រែចម្ការការរៀបចំសហគមន៍កសិកម្មការផ្លាស់ប្តូរបច្ចេកទេសការផ្លាស់ប្តូរពូជស្រូវដែលមានទិន្នផលខ្ពស់ជាដើមកិច្ចប្រឹងប្រែងទាំងអស់នេះផ្តល់នូវលទ្ធផលយ៉ាងកក់ក្តៅដែលបានធ្វើឲ្យគុណភាពអង្ករកម្ពុជា
ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះជាពិសេសអង្គការពូការរំលងនៅតែមានការទទួលស្គាល់ពីទីផ្សារអន្តរជាតិនិងបានទទួលចំណាត់ថ្នាក់ថាជាអង្គការមានរសជាតិឆ្ងាញ់លេខ1នៅលើពិភពលោក3ឆ្នាំជាប់ៗនេះចាប់តាំងពីឆ្នាំ2012រហូតមកដល់ឆ្នាំ2015ហើយ14ឆ្លៀតក្នុងឱកាសនេះខ្ញុំក៏សូមថ្លែងនូវការកោតសរសើរចំពោះវិជាឋានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជានៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលបានបញ្ចេញនូវពូជស្រូវថ្មីៗចំនួន2ពូជទៀតគឺស្រូវផ្ការំដួលប្រាក់និងពូជស្រូវខា14ជូនកសិករដាំដុះបន្ថែមលើពូជដំណាំស្បៃមង្គលដែលបានបញ្ចេញនៅឆ្នាំ2014កន្លងមកជាមួយគ្នាខ្ញុំក៏បានពិនិត្យឃើញថាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានជំរុញសិប្បផលិតកម្មកសិកម្មលើគ្រប់មុខសញ្ញាពិសេសការបង្កបង្កើនផលដំណាំជាយុទ្ធសាស្ត្រមានជាអាចដំណាំកស៊ូនិងដំណាំឧស្សាហកម្មផ្សេងទៀតដូចជាពោតដំឡូងមីម្រេចសណ្ដែកសៀងសណ្ដែកបាយសណ្ដែកដីអំពៅលក្ខដែលកំពុងមានសន្ទុះមួយគួរឲ្យចាប់អារម្មណ៍ព្រៃជគុណឯកឧត្តមលោកជំទាវអស់លោកលោកស្រីយើងទាំងអស់គ្នាបានដឹងរួចហើយថាស្ថិតក្នុងបរិការនៃកំណើនតម្រូវការស្បៀងអាហារនិងកំណើនប្រជាជននៅលើសកលលោកនាពេលបច្ចុប្បន្ននេះបានធ្វើឲ្យវិស័យកសិកម្មនៅតែមានតួនាទីសំខាន់ក្នុងការរក្សានូវជីវភាពនៃកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងន័យនេះយើងត្រូវធ្វើឲ្យប្រកាសនៅរាល់គោលដៅក្នុងការងារអភិវឌ្ឍវិស័យកសិកម្មកម្ពុជាគឺត្រូវច្បាស់ចាប់ច្បាស់យកនៅកលានុវត្តភាពទាំងនេះឲ្យបានជាពិសេសត្រូវធ្វើឲ្យកម្ពុជាក្លាយជាប្រទេសនាំចេញកសិផលដ៏លេចធ្លោមួយនៅក្នុងពិភពលោកក្នុងបុព្វហេតុនេះយើងត្រូវធ្វើឲ្យប្រកាសនៃការលើកកម្ពស់ផលិតភាពពិពិធកម្មពិពិធភាពពាណិជ្ជកម្មនិងពាណិជ្ជកម្មពាណិជ្ជកម្មកសិកម្មដែលជាអតិភិបច្បាប់នៅក្នុងការបន្តអភិវឌ្ឍវិស័យកសិកម្មរបស់យើងក្នុងស្មារតីនេះដោយក្នុងគោលបំណងរួមចំណែកបន្ថែមទៅលើអ្វីដែលយើងបាននឹងកំពុងអនុវត្តនៅពេលកន្លងមកជាពិសេសដើម្បីបន្តជំរុញការអភិវឌ្ឍវិស័យកសិកម្មឲ្យមានឲ្យកាន់តែមានសន្ទុះខ្លាំងក្លានោះខ្ញុំសូមយកឱកាសនេះដើម្បីចែកចម្លែកនៅគំនិតថ្មីថ្មីបន្ថែមទៀតជូនថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់លំដាប់ថ្នាក់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសម្រាប់ជាមូលដ្ឋានបន្តអនុវត្តក្នុងនោះរួមមានទី1បច្ចុប្បន្ននេះប្រជាកសិករយើងបានផ្លាស់ប្ដូរទម្លាប់បង្កបង្កើនផលបានច្រើនហើយដោយអនុវត្តប្រព័ន្ធវប្បកម្មតាមរយៈការប្រើប្រាស់យន្តពាណិជ្ជកម្មនិងបច្ចេកវិទ្យាទំនើបដែលត្រូវចំណាយដើមទុនយ៉ាងច្រើនរហូតដល់ត្រូវជួលកម្លាំងពលកម្មថែមទៀតផងតែទិន្នផល
ទោះបីមានការកើនឡើងជាបន្តបន្ទាប់ក៏ដោយក៏នៅតែមានកម្រិតទាបដែរដូច្នេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏ដូចជាបងប្អូនប្រជាកសិករនៅទូទាំងប្រទេសត្រូវតែខិតខំជួយរកវិធីបង្កើនទិន្នផលបានពុះនិងកាត់បន្ថយថ្លៃដើមផលិតផលឲ្យទាបបំផុតធ្វើបានដូច្នេះយើងនឹងទទួលបានបរិមាណកសិផលពិសេសផលស្រូវទូទាំងប្រទេសកាន់តែច្រើនក៏ដូចជាការជួយបង្កើនប្រាក់ចំណូលជូនប្រជាពលរដ្ឋផងដែរទី2ចំពោះការអនុវត្តគោលនយោបាយជំរុញផលិតកម្មស្រូវនិងការនាំចេញអង្ករខ្ញុំបានកត់សម្គាល់ឃើញថាបរិមាណស្រូវលើសជាង4លានតោនឬជាង3លានតោនអង្ករគិតជាអង្ករយើងសម្រេចបានរួចហើយប៉ុន្តែនៅឆ្នាំ2014យើងបាននាំចេញអង្ករជាផ្លូវការត្រឹមបរិមាណជិត40ម៉ឺនតោនប៉ុណ្ណោះដោយឡែកក្នុងរយៈពេល2ខែដើមឆ្នាំ2015នេះការនាំចេញអង្ករមាននិន្នាការកើនឡើងជាង 50% បើប្រៀបធៀបទៅនឹងរយៈពេល2ខែដើមឆ្នាំ2014ទោះបីយ៉ាងនេះក្តីយើងត្រូវខិតខំជំរុញការងារនេះជាបន្តទៀតក្នុងគោលដៅសម្រេចឲ្យបានការនាំចេញអង្ករ1លានតោនគណៈដែលយើងបាននាំអង្ករចេញទៅកាន់ទីផ្សារបរទេសជាង60ប្រទេសរួចមកហើយនោះខ្ញុំនៅតែជឿយ៉ាងមុតមាំថាគ្រប់ក្រសួងស្ថាប័ននិងគ្រប់តួអង្គពាក់ព័ន្ធទាំងអស់រួមទាំងវិស័យឯកជននិងដៃគូអភិវឌ្ឍន៍ផងជាពិសេសប្រជាកសិករកម្ពុជានៅទូទាំងប្រទេសពិតជានឹងចូលរួមចំណែកយ៉ាងសកម្មក្នុងបេសកកម្មដ៏ដំដំនេះទន្ទឹមនេះត្រូវខិតខំជំរុញការធ្វើពិពិធភណ្ឌកម្មដំណាំប្រចាំរដូវនិងដំណាំឧស្សាហកម្មផ្សេងទៀតដែលមានគុណភាពនិងបរិមាណសមស្របប្រកបដោយស្ថិរភាពសម្រាប់បម្រើជីវភាពរស់នៅប្រចាំថ្ងៃផងនិងអាចឆ្លើយតបបានតម្រូវការនៅទីផ្សារក្រៅប្រទេសផងទី3ត្រូវពង្រឹងសមត្ថភាពប្រកួតប្រជែងផលិតផលកសិកម្មកម្ពុជាឲ្យឈានចូលក្នុងទីផ្សារតំបន់និងពិភពលោកតាមរយៈគោលការណ៍អនុវត្តកសិកម្មល្អនិងការបង្កើនស្តង់ដារគុណភាពនិងសុវត្ថិភាពកសិផលរួមទាំងកសិផលសេរីរាង្គដោយផ្សារភ្ជាប់ទៅនឹងយន្តការត្រួតពិនិត្យនិងការបញ្ជាក់វិញ្ញាបនបត្រគុណភាពដែលអាចទុកចិត្តបានក្នុងនេះត្រូវមានវិធានការពង្រឹងការងារអនាម័យនិងភូតគាមអនាម័យនៅតាមច្រកទ្វារអន្តរជាតិសំខាន់ៗដើម្បីទប់ស្កាត់រាល់ហានិភ័យឆ្លងរាតត្បាតនៃជំងឺសត្វដំណាំនិងសត្វល្អិតចង្រៃផ្សេងៗក្នុងការនាំចូលផលិតផលខ្លែងបន្លំគុណភាពគណៈពេលដែលលំហូរទំនិញដោយសេរីនៅក្នុងតំបន់សេដ្ឋកិច្ចអាស៊ាននៅដំណាច់ឆ្នាំ2015នេះទី4ឆ្លៀតក្នុងឱកាសនេះខ្ញុំសូមកោតសរសើរក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលបានសហការយ៉ាងល្អជាមួយសាធារណរដ្ឋប្រជាមានិតចិនដែលកន្លងមកបានព្រមព្រៀងគ្នាលើគោលការណ៍អនាម័យ
និងភូតគាមអនាម័យសម្រាប់មុខទំនិញអង្គរដំឡូងមីនិងពោតជំហានបន្តទៀតត្រូវព្យាយាមជំរុញមុខទំនិញកសិផលផ្សេងទៀតដែលកម្ពុជាយើងមានសក្តានុពលសម្រាប់បម្រើឲ្យការនាំចេញច្រើនបន្ថែមទៀតទី5ត្រូវពង្រឹងការរៀបចំចងក្រងនិងគ្រប់គ្រងអង្គការកសិករគ្រប់ប្រភេទស្របតាមច្បាប់ស្តីពីសហគមន៍កសិករកសិកម្មជាពិសេសប្រែក្លាយអង្គការកសិករជាបណ្ដាញនៃកសិករខ្នាតតូចដែលអាចផលិតកសិផលក្នុងគុណភាពខ្ពស់និងបរិមាណច្រើនប្រកបដោយការទុកចិត្តដែលចូលរួមបានក្នុងខ្សែចង្វាក់គួបផ្គុំកសិផលនិងតំបន់កសិផលតំបន់និងពិភពលោកជាពិសេសចូលរួមដោយផ្ទាល់ក្នុងការជំរុញការនាំចេញកសិផលទៅកាន់ទីផ្សារបរទេសទី6ត្រូវខិតខំរកវិធានការនិងពង្រឹងយន្តការផលិតកម្មកសិកម្មតាមកិច្ចសន្យាដើម្បីប្រែក្លាយយន្តការនេះទៅជាឧបករណ៍គោលនយោបាយមួយសម្រាប់ជួយកសិករទៅនឹងទីផ្សារឬទៅនឹងការកែច្នៃកសិផលជាពិសេសនៅក្នុងបរិការដែលប្រព័ន្ធផលិតកម្មកសិកម្មនៅកម្ពុជាភាគច្រើនជាកសិករខ្នាតតូចទី7ដោយឡែកចំពោះដំណាំកស៊ូខ្ញុំបានតាមដានដោយយកចិត្តទុកដាក់និងបានកត់សម្គាល់ឃើញថាក្នុងរយៈពេលប្រមាណឆ្នាំកន្លងទៅនេះនិន្នាការនៃតម្លៃកស៊ូធម្មជាតិនៅលើទីផ្សារអន្តរជាតិបានធ្លាក់ចុះយ៉ាងខ្លាំងតម្លៃកស៊ូបានឡើងខ្ពស់ដល់ជាង5,700ដុល្លារអាមេរិកក្នុងមួយតោនកាលពីខែកុម្ភៈឆ្នាំ2011ហើយបានធ្លាក់ចុះរហូតមកនៅក្រោម1,500ដុល្លារអាមេរិកក្នុងមួយតោននាពេលបច្ចុប្បន្ននេះដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់កសិករដាំកៅស៊ូក៏ដូចជាចំណូលរបស់ក្រុមហ៊ុនកៅស៊ូជាច្រើនផងដែរស្ថិតក្នុងបរិការនេះយើងត្រូវរួមគ្នាសហការនិងចូលរួមយ៉ាងសកម្មជាមួយសមាគមបណ្ដាប្រទេសផលិតកៅស៊ូធម្មជាតិដែលបង្កើតឡើងដោយរដ្ឋាភិបាលនៃប្រទេសទាំង11រួមទាំងកម្ពុជាផងដើម្បីរិះរកវិធានការធ្វើឲ្យតម្លៃកៅស៊ូឡើងខ្ពស់វិញប្រកបដោយស្ថិរភាពក្នុងនោះដែរកម្ពុជានឹងត្រូវធ្វើជាប្រធានសមាគមបណ្ដាប្រទេសផលិតកៅស៊ូធម្មជាតិសម្រាប់រយៈពេល2ឆ្នាំ2015-2016នឹងត្រូវធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំដឹកនាំកិច្ចប្រជុំសន្និបាតនិងសន្និសីទកៅស៊ូរបស់សមាគមផងដូច្នេះជាឱកាសដែលត្រូវខិតខំបំពេញតួនាទីនៅពេលសហកម្មនេះឲ្យបានជោគជ័យនិងលើកមុខមាត់ប្រទេសជាតិយើងផងដែរទន្ទឹមនេះយើងក៏ត្រូវពិនិត្យមើលអំពីតួនាទីនិងវិធានការនានារបស់ក្រុមប្រឹក្សាកៅស៊ូត្រីភាគីអន្តរជាតិដែលបានបង្កើតឡើងដោយប្រទេសថៃឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2001ដែលបានអញ្ជើញកម្ពុជាឡាវម៉ៃយ៉ាម៉ានិងវៀតណាមឲ្យចូលរួមក្នុងការដោះស្រាយបញ្ហាតម្លៃកៅស៊ូការជំរុញនិងលើកទឹកចិត្តដល់ការប្រើប្រាស់កៅស៊ូ
នៅក្នុងស្រុកនឹងការរៀបចំបង្កើតទីផ្សារកៅស៊ូថ្នាក់តំបន់ដើម្បីពង្រឹងអំណាចក្នុងការចរចាជាមួយអ្នកទិញកៅស៊ូចំណុចនេះខ្ញុំបានខ្ញុំចង់បញ្ជាក់បន្តិចគឺអង្គការនាំចេញប្រេងគឺមានអង្គការអូបេកហើយសម្រាប់យើងកន្លងទៅគឺមានយន្តការគេហៅថាសមាគមអ្នកផលិតកស៊ូយើងត្រូវខិតខំធ្វើកិច្ចការងារនេះជាមួយនឹងដៃគូរបស់យើងដែលឆ្នាំនេះកម្ពុជាធ្វើជាប្រធានផងដែរមានរួមមួយទៀតគឺជាកម្រិតពុយប្រាំដែលខ្ញុំកណាខ្ញុំបានលើកតាំងពីឆ្នាំ2005បន្ទាប់ពីអិចមិចត្រូវបានកកើតនៅក្នុងឆ្នាំ2003ដើម្បីឲ្យបណ្ដាប្រទេសអិចមិចបង្កើតឡើងនៅសមាគមនៃអ្នកនាំអង្គចេញដែលរួមមានកម្ពុជាមានថៃមានវៀតណាមមានឡាវមានម៉ៃម៉ាហើយរួមនេះនឹងត្រូវបន្តពិភាក្សាតទៅទៀតនៅពេលខាងមុខនេះយើងមិនមែនបង្កើតឡើងដើម្បីនឹងគៀបសង្កត់ថ្លៃទៅលើទីផ្សារអន្តរជាតិនោះទេក៏ប៉ុន្តែយើងចង់សម្របសម្រួលគោលនយោបាយពាក់ព័ន្ធនឹងថ្លៃទាំងសន្តិសុខស្បៀងនៅក្នុងតំបន់និងពិភពលោកផងដែរអង្គការ OPEC មានក្របខ័ណ្ឌគោលនយោបាយរបស់ខ្លួនដែលរហូតទៅដល់ការនាំឡើងថ្លៃប្រេងដល់ណាដល់ណីនោះប៉ុន្តែឥឡូវវាចុះមកវិញតម្រូវការអន្តរជាតិក៏បានថយចុះប៉ុន្តែរឿងស្បៀងគឺអត់ថយចុះបានទេមនុស្សតែទទួលទានហើយគឺទទួលទានដែរប៉ុន្តែវាថិតនៅត្រង់ថាកាលប្រមាណឆ្នាំមុននោះនៅពេលដែលវិបត្តិប្រេងកើតឡើងនោះគេប្រើប្រាស់ដីមួយចំនួនដែលធ្លាប់ផលិតចិញ្ចឹមកាពះមនុស្សទៅជាប្រើប្រាស់ដីនោះផលិតចិញ្ចឹមអាដែងណែម៉ាស៊ីនវិញគឺម៉ាស៊ីនចំណេះបានជាធ្វើឲ្យតម្លៃស្បៀងមានការកើនឡើងក្នុងពេលនោះតែបន្ទាប់មកគឺប្រទេសនានាក៏បានផ្ដោតការយកចិត្តទុកដាក់ប្រើប្រាស់ដីធ្លីនោះគឺផលិតស្បៀងទៅវិញកំណើនប្រជាពលរដ្ឋជាមួយនឹងទំហំផ្ទៃដីដែលត្រូវបានពង្រីកគឺមានចំនួនមិនតលយៈភាពគ្នានៅរយៈពេលមួយជុំនឹងវែងខាងមុខដូច្នេះទាមទារឲ្យមួយផ្នែកមកប្រៃទៀតគឺពាក់ព័ន្ធជាមួយនឹងការប្រែប្រួលអាកាសធាតុនេះតម្រង់នោះដែលយើងត្រូវខិតខំជាមួយនឹងការស្រាវជ្រាវជាបន្តបន្ទាប់ដើម្បីភាពធន់ជាមួយនឹងការប្រែប្រួលអាកាសធាតុឥឡូវកម្ដៅនៅប្រទេសយើងមិនមែននៅត្រឹម34 35អង្សាទៀតទេម៉ោងនេះពេលនេះប្រហែលជានៅក្រៅ38 39នោះយន្តតែស្រូវនៅតាមវាលស្រែវាត្រមបានហើយអត់ដែលកាលពីមុនពូជអស់នឹងធ្លាប់ទៅត្រមជាមួយនឹង34 35អង្សាតែឥឡូវឡើង37 38ឡើងដល់ទៅ40អង្សាហើយតែស្រូវនឹងវាត្រមបានហើយអត់អញ្ចឹងនេះសុទ្ធតែជាបញ្ហាកង្វល់របស់យើងអាបញ្ហាថ្លៃវារួមមួយហើយប៉ុន្តែតម្លៃផលិតអាតម្លៃលក់ចេញមួយរួមមួយតែតម្លៃផលិតមកជាមួយដោយធម្មជាតិមិនអរគ្រោះបែបនេះគឺតម្លៃផលិតកាន់តែខ្ពស់កសិករគឺមិនទទួលផលចំណេញពី
ការផលិតរបស់ខ្លួនដែលត្រូវចំណាយពលកម្មច្រើនចំណាយមធ្យោបាយច្រើនប៉ុន្តែថ្លៃលើទីផ្សារអន្តរជាតិវាមានកម្រិតធ្លាក់ចុះប្រទេសមួយមានគេនាំចេញ Boeing 1គេនាំចេញ Airbus 1គេនាំចេញថ្នាំពេទ្យគេនាំចេញស្អីគឺថាវាអត់មានការប្រកួតប្រជែងជាមួយពីណានាំចូលប្រទេសគេដោយសេរីដោយសេរីហើយប្រទេសណាក្រគឺមុខចូលទីផ្សាររបស់គេពិបាកមិនត្រឹមតែប្រទេសណាក្រទេសូម្បីតែឯដើមអគ្គរដ្ឋទូតអឺរ៉ុបបានដឹងហើយទំនាក់ទំនងរវាងអេស្ប៉ាញនិងអាល្លឺម៉ង់គឺមានមកពេលនោះរួចទៅសោះរួចផ្សាយទៅសោះណាដើម្បីហាមឃាត់កុំឲ្យអេស្ប៉ាញមកមកទៅសោះចូលទៅក្នុងអរិញដែរអាល្លឺម៉ង់ថាហ្នឹងមានវីរុសអីនោះវីរុសហើយមានមកពេលនោះខ្ញុំនៅចាំទៀតសៃគូរបស់អង់គ្លេសនាំចូលប្រទេសបារាំងមិនរួចសៃគូប្រទេសបារាំងនាំចូលអង់គ្លេសមិនរួចទីចុងបំផុតតម្រូវឲ្យអតីតនាយករដ្ឋមន្ត្រីសូស្ប៉ាន់ចេញទៅកក្រៅស៊ីសៃគូថាហ្នឹងវាអត់ឈួតទេប្រពន្ធខ្ញុំជិះអាហ្វ្រង់ចេញទៅតូរ៉ង់តូកាណាតម្រង់ឈ្មោះទៅគូវ៉ាដែលឆ្លងកាត់មីស៊ីកកាលនោះខ្ញុំទៅកាណាគាត់ទួររអាសាច់គោខ្ញុំថាគោវាអត់មានទេអាហ្វ្រង់អត់មានសាច់គោទេដោយសារគេថាគោឈ្កួតគាត់ទួរសាច់គោទៀតយ៉ាងបញ្ហានេះគឺរបាំងរារាំងនៃការចរចារវាងប្រទេសដែលមានចំណូលទាបប្រទេសដែលមានចំណូលខ្ពស់គឺសូមអពលនៅទៅដល់ប្រទេសដែលមានទាំងឡាយហើយមេត្តាអនុគ្រោះចំពោះប្រទេសក្រីក្រផងក្របខណ្ឌតកតងនឹងគោលការណ៍ WTO គឺអង្គការពាណិជ្ជកម្មពិភពលោកគឺគេមិនឲ្យឧបត្ថម្ភធនទេក៏ប៉ុន្តែប្រទេសនេះនេះដែលមានការជឿនលឿនគេឧបត្ថម្ភទុនដល់ឡាឧបត្ថម្ភទុនហ្នឹងគឺទៅប្រទេសអក្រនាំចូលប្រទេសដែលមានអត់បានប៉ុន្តែសំណាងល្អអឺរ៉ុបបើអឺរ៉ុបផលិតអង្គដែរបើជាកម្ពុជានាំចូលអឺរ៉ុបអត់រួចទេព្រោះច្បាស់ជាងអង្គកម្ពុជាទៅថោកជាងអង្គអឺរ៉ុបហ៎អរគុណគាត់ចឹងប៉ុន្តែជាឧទាហរណ៍មួយនៅអាស៊ីយិនឡាក់ប្រហែលជាមិនអាចរួចពីការប្រន់ទាទោសដោយតុលាការនេះព្រោះគោលនយោបាយឧបត្ថម្ភទុនរបស់យិនឡាក់គេបានចោតប្រកាន់ទៅក្នុងផ្លូវព្រមតតគេចោតប្រកាន់ទៅលើបញ្ហាពាក់ព័ន្ធជាមួយនឹងការខាតបង់ថវិកាណាទិញថ្លៃហើយលក់ចេញទៀតហើយចំណុចនេះគឺជាចំណុចដែលវាពាក់ព័ន្ធសំញាំប៉ុន្តែយ៉ាងណាក៏ដោយអ្វីដែលសំខាន់គឺយើងត្រូវខិតខំផលិតឲ្យបានច្រើនឲ្យបានច្រើននយោបាយមួយលានតោនរបស់យើងប្រហែលជាមិនអាចសម្រេចគោលដៅទី
នៅក្នុងឆ្នាំនេះនេះតាមការប៉ាន់ស្មានទុកជាមុនពិតមែនតែក្នុងខែកុម្ភៈពីខែមុននេះហើយនៅខែមួយខែក្រោយនេះឥឡូវសរុបបានប្រមាណនៅសរុបទាំងអស់បាទ3ខែបាន150ពាន់តោនដូច្នេះវានៅសល់តែ9ខែទៀតវាមិនអាចគ្រប់ទេសមត្ថភាពម៉ាស៊ីនកិនស្រូវសមត្ថភាពការប្រមូលទិញស្តុករបស់យើងគឺមិនអាចទៅរួចប៉ុន្តែយើងមិនរៀថយទេទោះបីថាវាមិនបានគ្រប់ក៏ប៉ុន្តែបានលើសពីមួយឆ្នាំកើតពីមួយឆ្នាំទៅមួយឆ្នាំហើយរយៈពេលក្រោយបន្ទាប់ពីម៉ាស៊ីនកិនស្រូវទាំងឡាយឥឡូវនេះម៉ាស៊ីនដែលកំពុងវិនិយោគសប្តាហ៍ថ្ងៃអាចមានសមត្ថភាពកិនបានរហូតដល់ជាង3លានតោនដែលមានម៉ាស៊ីនរួចហើយកំពុងធ្វើការវិនិយោគនៅពេលដែលសមត្ថភាពម៉ាស៊ីនទាំងនោះដើរគ្រប់អស់ហើយនោះគឺការកិនរបស់យើងនឹងទទួលគេហៅថាការកិនខ្លួនឯងសប្តាហ៍ថ្ងៃយើងខាតបង់ច្រើនណាស់ជាមួយនឹងការនាំចេញស្រូវបើយើងហាមឃាត់មិនឲ្យគាត់នាំចេញគឺមិនបានអញ្ចឹងយើងខាតបង់កទួយើងខាតបង់ចង្កោយើងខាតបង់អង្កាមនិងខាតបង់ការងារធ្វើរបស់កសិកររបស់យើងបើសិនជារបស់នឹងនៅក្នុងប្រទេសរបស់យើងយើងមានចំណីសត្វដែលជាកទួជាចង្កោរហូតទៅដល់អង្កាមនេះប្រើប្រាស់បានទៅជាផ្នែកមួយនៃការផលិតធម្មពលអគ្គិសនីបច្ចុប្បន្ននេះទៀតផងដូច្នេះរឿងរ៉ាវវាមិនសាមញ្ញទេតែក៏មិនមែនហួសពីសមត្ថភាពដែលយើងអាចធ្វើទៅរួចដែរបើប្រៀបធៀបទៅនឹងអតីតកាលពោពេញដោយការលំបាករបស់កសិករយើងឥឡូវនេះផ្ទៃដីភ្ជួររាស់ដោយក្រសួងដោយគោក្របីបានឋិតនៅក្នុងកម្រិត 30% ទេ 70% បានជួរោះដោយគ្រឿងយន្តហើយខ្ញុំកំពុងតែមានកង្វល់ថាកសិករយើងចិញ្ចឹមគោយន្តច្រើអាចិញ្ចឹមគោក្របីនៅសោះតិចដែលធ្វើឲ្យបាត់បង់គោក្របីរហូតដែលបាត់បង់ទាំងជីធម្មជាតិទៀតផងបើសារតែកសិករយើងគាត់ថាអាគោដូចគ្នាប៉ុន្តែអាគោមួយឲ្យស្មៅស៊ីនិងឲ្យទឹកទៅណាក៏វាមិនរួចដល់អាគោមួយទៀតបើវាវិញហើយយកទៅភ្ជួរលើផ្ទះគោយន្តគាត់ថាអញ្ចឹងគាត់ថាអញ្ចឹងហើយរឿងនោះវាជារឿងពិតអាគោយន្តនេះបើរួចហើយហើយបើអាមួយនឹងបើបានទាំងភ្ជួរបើបានទាំងរស់បើបានទាំងដឹកជូនហើយបើបានទាំងណាដែលគុណថាមិញគឺល្បាតញើរួមធ្វើតំណើដឹកជូននោះអានោះគេឲ្យដឹកជូនហើយណាប្រើបានរឿងច្រើនណាហើយយកទៅម៉ាស៊ីនបូមទឹកក៏បានទៀតអញ្ចឹងបានយើងក៏មានការព្រួយបារម្ភយើងក៏រីករាយជាមួយនឹងការកើនឡើងនៃការភ្ជួររាស់ដោយគ្រឿងយន្តក៏ប៉ុន្តែយើងក៏មានការព្រួយបារម្ភដោយសារការបាត់បង់គោក្របីរបស់យើងចេះតែបាត់ទៅដូចជាទីចុងផុតវាស្ទើរតែផុតពូជគោក្របីរបស់យើងដោយប្រើគ្រឿងយន្តកសិកម្មជំនួសវិញតែខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋរបស់យើងនឹងបន្តការចិញ្ចឹមសត្វទោះបីមានគោយន្តក៏ដោយក៏នៅតែបន្តការចិញ្ចឹមសត្វ
ដើម្បីអានេះជាមជ្ឈបាយមួយដែរក្នុងចំណោមមជ្ឈបាយហើយវាក៏បានផ្ដល់ឲ្យយើងនៅជីធម្មជាតិមួយចំនួនដែលអនុវត្តនៅគោលការណ៍នៃកសកម្មសេរីរៀងរបស់យើងទី8ត្រូវជំរុញនិងលើកទឹកចិត្តការវិនិយោគចិញ្ចឹមសត្វជាលក្ខណៈគ្រួសារនិងកសិដ្ឋានឲ្យមានប្រសិទ្ធភាពខ្ពស់សម្ដៅគ្រប់គួងសត្វនិងសាច់សត្វឲ្យបានគ្រប់គ្រាន់នៅក្នុងទីផ្សារក្នុងស្រុកនិងបម្រើឲ្យការនាំចេញគោលដៅនេះយើងត្រូវធ្វើកិច្ចការសំខាន់សំខាន់មួយចំនួនដូចជាមួយជំរុញលើកទឹកចិត្តក្នុងការផលិតវ៉ាក់សាំងការផលិតចំណីសត្វដោយប្រើប្រាស់វត្ថុធាតុដើមដែលមានស្រាប់ក្នុងស្រុក2បង្កើនសមត្ថភាពក្នុងការបង្ការនិងទប់ស្កាត់ជំងឺឆ្លងរាលដាលនៃសត្វជំងឺឆ្លងពីសត្វទៅមនុស្សនិងពីមនុស្សមកសត្វឲ្យមានប្រសិទ្ធភាពតាមគ្រប់រូបភាព3ពង្រឹងការត្រួតពិនិត្យអនាម័យសត្វនិងផលិតផលមានដើមកំណើតពីសត្វចំណីសត្វនិងបសុអសត4ត្រូវចូលរួមរឹតបន្តឹងឲ្យបានកាន់តែសកម្មថែមទៀតក្នុងការទប់ស្កាត់ចលនាសត្វនិងផលិតផលមានដើមកំណើតពីសត្វខុសច្បាប់ទី9ត្រូវបន្តបោះបង្គោលព្រំប្រទល់កន្លែងអភិរក្សត្រីឲ្យបានច្បាស់លាស់ដោយសហការជាមួយក្រសួងស្ថាប័ននិងអាជ្ញាធរថ្នាក់ក្រោមជាតិពាក់ព័ន្ធក្នុងនោះត្រូវយកចិត្តទុកដាក់ជំរុញការអភិវឌ្ឍវារីវប្បកម្មគ្រប់ប្រភេទដូចជាការចិញ្ចឹមត្រីទឹកសាបនិងសមុទ្រពិសេសការចិញ្ចឹមត្រីក្នុងស្រះក្នុងបែរនិងក្នុងស្រែទៅតាមស្ថានភាពជាក់ស្ដែងលើពីនេះទៀតត្រូវជំរុញការបង្កើតនិងការពង្រឹងសហគមន៍ស្រះជំរកត្រីនៅតាមឃុំទូទាំងប្រទេសពីព្រោះនេះជាវិស័យសាស្ត្រមួយដែលចំណាយទុនតិចនិងធ្វើឲ្យត្រីសម្បូរឡើងវិញទី10រដ្ឋបាលព្រៃឈើនិងរដ្ឋបាលជលផលត្រូវសហការជាមួយគណៈកម្មការឯកភាពរាជធានីខេត្តក្នុងការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើសត្វព្រៃនិងជលផលឲ្យមានប្រសិទ្ធភាពខ្ពស់រួមជាមួយនឹងការអបអរសាទរខ្ពស់លើការងារអភិរក្សនិងអភិវឌ្ឍប្រកបដោយចីរភាព11ឆ្នាំ2014មានការកែតម្រង់មួយកម្រិតទៀតលើការងារព្រៃឈើនិងជលផលគឺការដាក់បញ្ចូលអង្គភាពទាំងពីរនេះទៅក្នុងសមាជិកគណៈបញ្ជាការឯកភាពរាជធានីខេត្តដូច្នេះអាជ្ញាធរថ្នាក់ក្រោមជាតិត្រូវពង្រឹងការទទួលខុសត្រូវលើរាល់បញ្ហាដែលកើតមានក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដោយផ្ទាល់ដោយត្រូវដឹកនាំស្រាវជ្រាវទប់ស្កាត់និងបង្ការបង្ការបង្ក្រាបបទល្មើសគ្រប់ប្រភេទរួមទាំងបទល្មើសព្រៃឈើសត្វព្រៃនិងជលផលដោយមានចែងក្នុងអនុក្រឹត្យលេខ151ចុះថ្ងៃទី31ខែមីនាឆ្នាំ2014ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីខេត្តស្រុកខណ្ឌ
ក្រុងស្រុកខណ្ឌចំណុចទី10និងចំណុចទី11អនុញ្ញាតឲ្យខ្ញុំបាននិយាយទៅកាន់អស់លោកថ្ងៃមុនយើងបានប្រជុំមន្ត្រីជាន់ខ្ពស់ប្រមាណជិត 1,000 នាក់របស់រាជរដ្ឋាភិបាលដែលបានចុះទៅពង្រឹងជួយមូលដ្ឋានក្នុងនោះក៏មានការចូលរួមពីអាជ្ញាធរថ្នាក់ក្រោមជាតិទាំងគ្រប់ផ្នែកពាក់ព័ន្ធទាំងអស់បញ្ហាព្រៃឈើជាបញ្ហាធ្ងន់ធ្ងរដែលទាមទារនៅការទទួលខុសត្រូវដែលមិនអាចឆ្លើយដាក់គ្នាទេហើយរឿងនេះមិនមែននិយាយម្ដងពីរដងទេឥឡូវនេះអំណាចបានទម្លាក់ទៅឲ្យរដ្ឋបាលថ្នាក់ក្រោមខោបជាតិហើយបើទោះបីជាច្បាប់អំពីបញ្ហាព្រៃឈើនិងច្បាប់ស្ដីអំពីនេសាទមិនទាន់បានធ្វើវិសោធនកម្មអំពីរចនាសម្ព័ន្ធរបស់វាក៏ដោយចុះក៏ប៉ុន្តែយើងបានហើយរដ្ឋបាលគេហៅថាខណ្ឌព្រៃឈើឬខណ្ឌជលផលទៅនៅក្នុងគណៈបញ្ជាការឯកភាពខេត្តរួចទៅហើយអញ្ចឹងទេចំណុចនេះអស់លោកខេត្តទាំងឡាយត្រូវក្តាប់ឲ្យជាប់អត់មានឆ្លើយដាក់គ្នាទេអត់មានឆ្លើយដាក់គ្នាទេបើសិនជាលួចគ្រឿងញៀនអានឹងវាលំបាកអស់លោកនឹងចាប់មកប្រៃអាចអស់លោកមិនស្គាល់គ្រឿងញៀនសូម្បីតែខ្ញុំរាល់ថ្ងៃខ្ញុំអត់ស្គាល់ទេជួនកាលតែឈឺក្បាលនៅកន្លែងណាតែគេថាយកសុំលេបថ្នាំនេះទៅបាត់ឈឺក្បាលតលេបទៅបាត់ឈឺក្បាលប៉ុន្តែគេឲ្យថ្នាំគ្រឿងញៀនសោះយើងអត់ដឹងទេជួនកាលបន្ទោសបន្ទោសអ្នកគ្រឿងញៀនក៏មិនបានដែរជួនកាលគេអត់ដឹងយើងក៏អត់ដឹងបាទរឿងគ្រឿងញៀនគេលាក់នឹងកប៉ាល់ទីលាក់ហើយរឿងឈើគេដឹកឡានហើយភ្នែកយើងភ្នែករាប់ពាន់រាប់លានភ្នែកយើងមិនទៅណាបានបដោយឲ្យដឹកឈើនេះវាអស់វាបំផ្លាញទាំងព្រៃឈើហើយវាបំផ្លាញទាំងផ្លូវទៀតបំផ្លាញទាំងផ្លូវទៀតអុយមួយឆ្លើយដាក់មួយមួយឆ្លើយដាក់មួយមួយឆ្លើយដាក់មួយមើលធ្វើឲ្យវាទៅវារកិច្ចបើឥឡូវហ្នឹងបានផ្ទេរអំណាចឲ្យអស់លោកនៅត្រាក់ខែហើយវាជាភពសំណាងនៃអស់លោកមួយចំនួនដែលមិនមានព្រៃឈើដូចជារាជធានីភ្នំពេញអត់មានឈើក្បាល8ឈើគេខេត្តកណ្ដាលអត់ស្វាយរៀងអត់ព្រៃវែងអត់នឹងអស់ឈើលីងហើយពីដើមទៅមកគេហៅថាខេត្តព្រៃវែងដោយសារព្រៃនោះវាវែងឥឡូវវាមិនព្រៃណាទៀតវាទៅជាវាលវែងច្បាស់ណាស់ការអភិវឌ្ឍតែមានសម្ពាធបរិស្ថានយើងទទួលយកហើយការពិតវាបានបង្ហាញច្បាស់ថាពីខេត្តព្រៃវែងដែលវាមេពីដើមយើងបានស្រាវជ្រាវថាម៉េចបានជាឈ្មោះនឹងខេត្តព្រៃវែងថាមកព្រៃវាវែងតែឥឡូវព្រៃទៅណាតែគេកាប់អស់ហើយដោយសារប្រជាជនកើតឡើងប៉ុន្តែសម្រាប់យើងអាកន្លែងដែលប្រជាជនមិនទៅតាំងទីលំនៅក៏បកាប់ឈើអញ្ចឹងបានជាបញ្ហាការថ្ងៃប្រជុំនោះខ្ញុំបានលើកខ្ញុំបានលើកឥឡូវយើងមានយន្តការដើម្បីពិនិត្យវាស់វែងនិងពិនិត្យដីសម្បត្តិ
ទាំងអស់ក្នុងនេះក្រសួងផ្នែកក្រសួងកសិកម្មគឺប្រមាណជាង170,000ហិកតាបានដកចេញពីក្រុមហ៊ុនក្រសួងបរិស្ថានប្រមាណជាច្រើនជាងប្រមាណ23ប៉ុណ្ណឹងប្រមាណ10,000ហិកតាជាង100,000ហិកតាពី23ក្រុមហ៊ុនហើយក្រសួងនៃក្រសួងកសិកម្មប្រមាណក្រុមហ៊ុន17,000ហិកតាបាទ3ក្រុមហ៊ុននៅមានបន្តទៀតប៉ុន្តែខ្ញុំឲ្យយោបល់ថ្ងៃមុនវាចេះបើត្រឹមតដោះដីវាមិនតាន់គ្រប់តម្លៃដែរណែឯងបំផ្លាញទេត្រូវមើលព្រោះដីខ្លះណែឯងអត់បានធ្វើអីផងបានត្រឹមតកាប់ឈើហើយយើងទៅដកហូតដីហ្នឹងគឺវាដូចជាឲ្យគាត់រួចខ្លួនមកស្រួលត្រឹមតមកដកហូតដីត្រូវចាប់ឲ្យគាត់សងអាកាប់ព្រៃអាឈើណាទៅវាគ្រប់គ្រាន់គ្រប់នឹងតម្លៃអ្នកឯងមានតន់មានការអនុញ្ញាតដើម្បីឲ្យអ្នកឯងបតោះធ្វើណាហើយតើគាត់ធ្វើគាត់ទៅធ្វើតាអាកន្លែងកាប់ឈើនឹងគាត់ធ្វើតែពីចំណុចដែលមិនមានរឿងកន្លងទៅនេះដល់អស់លោកត្រូវមើលអារឹងគាត់ធ្វើតែពីចំណុចចំណុចទី1គាត់ធ្វើតាអាកន្លែងណាដែលមានដើមឈើដើម្បីគាត់កាប់ឈើនឹងចំណុចទី2គាត់ធ្វើតាអាកន្លែងណាដែលវាប៉ះពាល់ប្រជាជនបានតែវាមានរឿងចោតដីមកកកោកឧបមាថា5000ហិកតាអាកន្លែងទៅមិនប៉ះពាល់ជាមួយប្រជាជនមិនកំសត់ទេបានចូលចិត្តធ្វើតែជាមួយអាកន្លែងពាក់ព័ន្ធនឹងប្រជាជននៅក្នុងកិច្ចសន្យាទាំងអស់ក្នុងអាសរជួនណោទាំងអស់គឺតែងតែនិយាយកន្លែងណាដែលមានការពាក់ព័ន្ធជាមួយប្រជាជនត្រូវផ្អាកបាត់ភ្លាមប៉ុន្តែមានផ្អាកអីនាំប្រកាសឬយ៉ាងឡើយត្រូវមើលអាហ្នឹងសងដកតដីអត់គ្រប់គ្រាន់ទេក្រុមហ៊ុនខ្លះដកតដីអត់គ្រប់គ្រាន់ព្រោះបានកាប់ឈើអស់ប៉ុណ្ណេះយកតកោប៉ុណ្ណេះហើយក្រុមហ៊ុនខ្លះនោះទៀតបោកថែមដោយទិញឈើអាណាតុបតៃពីក្រៅចូលទៅក្នុងនោះទៀតអញ្ចឹងអាហ្នឹងត្រូវអនុវត្តអាវិធានការផ្លូវច្បាប់ជាមួយនឹងក្រុមហ៊ុនហ្នឹងមកទៅផ្សាយវាគ្រប់គ្រាន់កុំឲ្យរួចខ្លួនលេងពេកបំផ្លាញប៉ុណ្ណឹងហើយគឺថាឲ្យរួចខ្លួនលេងដូចមិនស្រួលទេអាហ្នឹងនៅក្នុងពេលប្រជុំផ្ទៃក្នុងដែលខ្ញុំនិយាយអស់3ម៉ោងកន្លះខ្ញុំបានសង្កត់ធ្ងន់លើបញ្ហាហ្នឹងចំនួនដីស្លីមួយចំនួនមិនគួរតោះទេបើធ្វើតាមតែអ្វីដែលយើងបានផ្ដល់ឲ្យនោះប៉ុន្តែក្រុមហ៊ុនសម្បទានមួយចំនួនក៏អត់ធ្វើទេកន្លែងណាដែលមិនពាក់ព័ន្ធអត់មានឈើនិងអត់មានពាក់ព័ន្ធនឹងប្រជាជនក៏អត់ធ្វើគាត់ទៅធ្វើទី1ធ្វើអាកន្លែងមានឈើដើម្បីគាត់យកហេតុផលក្រោមហេតុផលថាកាប់ឈើចេញរុករៀនដើម្បីនឹងគាត់ដាំដុះនឹងទី1អញ្ចឹងគាត់បានកម្រៃពីអាឈើហ្នឹងដល់ទី2គាត់ទៅធ្វើតាអាកន្លែងដែលជាប់ជាមួយនឹងប្រជាជនមិនតាន់បាន
វាស់វែងដោះស្រាយជាមួយប្រជាពលរដ្ឋអញ្ចឹងបានជាបង្កើតចំនួនអស់លោកគមត្រូលតាកន្លែងនឹងជាប់ហើយធ្វើតាមដូចអ្វីបើពាក់ព័ន្ធនឹងប្រជាជនគឺអត់គឺអធិភាពវាស់ឲ្យប្រជាជនអានោះវាជាប់រឿងហើយណាវាជាប់រឿងនៅចាំបានទេនៅកញ្ចេះប្រជាពលរដ្ឋមកដេកមកដេកនៅវត្តទឹកមន្ត្រីណាសាមគ្គីរឿងស្អីដើម្បីអន្តរាគមន៍ឲ្យខ្ញុំជួយខ្ញុំមើលតាមកសែតាបានដឹងឬដល់ចឹងសួរទៅទីចុងបំផុតដោះស្រាយបានមកអើយស្រួលដីនេះក៏សួររៀបចំដែនដីក៏ឲ្យទៅវោះខេតក៏ឲ្យទៅវោះយុវជនសមាជិកក៏វោះហើយទៀតមែនទេវោះហើយស្រាយដល់វោះហើយបិទផ្សាយឲ្យទៀតដល់បិទផ្សាយស្រាប់តែក្រុមហ៊ុនមួយក៏ទៅជំទាស់តើជាជួនរាប់រយគ្រួសារយើងមិនបានយកចិត្តទុកដាក់យើងយកចិត្តទុកដាក់ឲ្យក្រុមហ៊ុនមានសិទ្ធិវេតូទីចុងបំផុតប្រជាជនគាត់មកតវ៉ាឲ្យនយោបាយរដ្ឋដីជួយដោះបើទីចុងបំផុតមិនបោះបានណាហ្នឹងវាស៊ីសងលើយើងទេលើយើងណាហើយបញ្យល់ក្រុមហ៊ុនណាលើគឺវាអញ្ចឹងស្ថានភាពណាយុវជនក៏គិតទៅវោះរួចហើយគិតមានប្លង់អីមានអាស្អីសាលកបាត់មានគ្រប់តកក៏ប៉ុន្តែបើបិទផ្សាយជាសាធារណៈក្រុមហ៊ុននឹងគេទៅចម្រោះរອບទាំងស្ថានទូតបរទេសមួយគាត់អន្តរាគមន៍មកទៀតយើងទៅបដោប្រជាជនរាប់រយគ្រួសារមិនក៏យើងមិនគិតអញ្ចឹងទេខ្ញុំសូមលើកទឹកចិត្តឲ្យមានការដោះស្រាយក៏ច្បាស់លាស់អំពីបញ្ហានេះហើយខេតរាជធានីខេតទាំងឡាយដែលមានតំបន់នេសាទដែលមានព្រៃឈើកុំឆ្លើយដាក់គ្នារវាងរដ្ឋបាលព្រៃឈើនិងខេត្តគេហៅខណ្ឌខណ្ឌរដ្ឋបាលព្រៃឈើអានោះគេហៅខណ្ឌកន្លងទៅនៅឯស្វាយរៀងខ្ញុំថាសូមឲ្យវិសោធនវិសោធនកម្មច្បាប់នឹងទៅដើម្បីរៀបចំព្រោះព្រៃឈើវាទៅជាប្របែកចេះវាសឹងឥឡូវនេះវាសឹងទៅ3ក្រសួងនេះវាសឹងទៅ3ក្រសួងដោយសារនៅតាមខេត្តមានមន្ទីរកសិកម្មរុក្ខាប្រមាញ់ហើយមន្ទីរកសិកម្មអត់មានរុក្ខាប្រមាញ់នឹងនេសាទទេតែមន្ទីរកសិកម្មទេហើយចំពោះខាងផ្នែកព្រៃឈើគឺគេអត់នៅក្នុងចំណោះមន្ទីរកសិកម្មខេត្តទេគេមានបណ្ដាញគេមួយគេហៅថាខណ្ឌរដ្ឋបាលព្រៃឈើអញ្ចឹងបានជាខេត្តអត់ហ៊ានជាមួយពលរដ្ឋទេដល់ទៅនេសាទគេហៅអីខណ្ឌដែរខណ្ឌរដ្ឋបាលជួលផលទៀតអញ្ចឹងទៅអាណាចក្រឆ្លើយដាក់ខេត្តខេត្តឆ្លើយដាក់ខណ្ឌប៉ុន្តែពីពេលនេះទៅអត់ទេមើលក្នុងអនុក្រឹត្យច្បាស់
ហើយលោកឯងចូលមកមកប្រជុំកុំឆ្លើយដល់គ្នាកុំបោះបាល់ដល់គ្នាដល់ត្រូវនិយាយគ្នាច្បាស់ច្បាស់ហើយកម្លាំងប្រអាវុធត្រូវគ្រប់គ្រងមិនមែនកម្លាំងប្រអាវុធទៅជួយកាប់ឈើទេកន្លងទៅគេថាលោកមេធាវីនេះមេធាវីនោះខ្នងនេះខ្នងនោះមើលខ្នងប៉ុណ្ណាខ្ញុំសុំសួរកុំថាត្រឹមផ្កាយលោកខែក៏ខ្ញុំយកចេញបានដែរវាអត់បញ្ហាទេប៉ុន្តែសម័យឥឡូវនេះគេថាព្រោះសោះឥឡូវនេះគឺថាអរុទ្ធពន្ធតាមកូនឡានវាយកឡានមួយអញ្ចឹងទៅរួចដាក់ឈើនៅខាងនោះខ្ញុំគិតថាមន្ត្រីរបស់យើងក៏ឆ្លាតវៃដែរដើម្បីចាប់អាខ្លះវាយកឡានស្តេនសាំងហើយវាដាក់ផ្លាកអីក្រុមហ៊ុននេះក្រុមហ៊ុននោះអញ្ចឹងទៅវាដាក់ឈើក្នុងនោះវាមិនមែនដឹកសាំងឯងដឹកឈើពោចិតអាចណតូចតូចញាត់ក្នុងនោះដល់អាឡានតូចតូចវាដាក់ក្នុងឡានហ្នឹងហើយចាប់បានយកទៅមកអាឡាន8000បាញ់លក់ឈើបានកញ្ញូផងបាញ់លក់ឈើមួយឡានគឺអាចបានដល់ទៅ50000ប៉ុន្តែសិនតែគេចាប់អាចរត់រួចអាចចាប់តឡានហ្នឹងយកទៅព្រោះតែជារឿងចេះទៅទៀតมันចាប់បាច់មានខ្នងក៏វាធ្វើបានដែរអញ្ចឹងបានកន្លងទៅយើងហាមគាត់អំពីបញ្ហាការនាំឈើកញ្ញូចេញយើងជូនតំណែងទៅមិត្តភ័ក្តិបរទេសអត់មានកញ្ញូចាប់បានក៏អត់មានលក់ទេកន្លងទៅយើងសម្បត្តិបាតផ្ទាំងគឺយើងឲ្យដេញថ្លៃលក់ឈើចេញក៏ប៉ុន្តែដោយឡែកកញ្ញូគឺយើងមិនឲ្យយកតែម្ដងទៅយកមកគោក្បាត់ចោលកាប់កញ្ញូឯងមិនអស់ចិត្តទៅលួចកាប់កញ្ញូថៃទៀតឲ្យថៃគេបាញ់នៅក្នុងស្លាប់របួសយ៉ាងមើលសូមអស់លោកនាំគ្នាក្រោកឡើងកុំស្ពឹកកុំសពន់ធ្វើកិច្ចការងារហ្នឹងតែថ្ងៃមុនខ្ញុំថាឲ្យវាឌីតែមិនបន្តិចមើលសត្វអ្នកដឹងរឿងមានអ្នកឌីតែមិននិងមានអ្នកមិនឌីតែមិនមើលឲ្យវាឌីតែមិនទាំងអស់គ្នាមើលព្រោះយើងធ្វើការជាក្រុមដោយបាល់ទាត់ចឹង11អ្នកត្រូវទាត់ស្មើដៃណាទៅអាចជ្រះបាទក្រុមរបស់ប៉ូទីហ្គាល់ពឹងផ្អែកលើរ៉ូណាល់ដូម្នាក់ហាលអាវត្រឡប់មកផ្ទះវិញក្រុមអង់គ្លេសផ្អែកលើរ៉ូនីម្នាក់ហាលអាវមកផ្ទះវិញស្ថានភាពប្រទេសមួយក៏ដូចគ្នាអញ្ចឹងដែរត្រូវការជាក្រុមតំណូលតតមិនអាចពឹងលើម្នាក់បានទេពិតហើយវាមានមេមានកោយរបស់វាមានមេមានកោយបានខ្ញុំនិយាយនៅហ្នឹងឆ្លាស់ឡើងខ្ញុំថាមើលកុំចាំបាច់អនុសាសន៍របស់នាយករដ្ឋមន្ត្រីមើលបើអត់អនុសាសន៍នោះវាងាប់វិញអីច្បាប់គេតម្រូវឲ្យលោកឯងធ្វើអីខ្លះគេមានកំណត់ឲ្យថាជាពិសេសអនុក្រឹត្យស្រីពីការរៀបចំនៃការប្រព្រឹត្តទៅ
នៃស្ថាប័ននោះឥឡូវនេះដោយសារយើងធ្វើវិមជ្ឈការនិងវិសាមជ្ឈការយើងមានរដ្ឋបាលឯកភាពថ្នាក់ក្រោមជាតិចឹងទេអំណាចធ្លាក់ទៅលើលោកកញ្ញារកញ្ញាហើយកុំឆ្លើយដាក់គ្នាកុំឆ្លើយដាក់គ្នាចឹងសង្ឃឹមថាផ្នែកពាក់ព័ន្ធទាំងអស់នឹងធ្វើកិច្ចការងារនេះហើយមើលតរទៀតអត់តន់ជាប់ទេទៅនឹងបានប្រមាណទេរឿងដីធ្លីនេះហើយមើលបើលោកឯងត្រឹមតែមកកាប់ឈើចឹងដែរទេកាលហ្នឹងលោកឯងនិយាយឈើខ្ញុំគិតតម្លៃប៉ុណ្ណាក្នុងករណីដែលលោកឯងធ្វើវិនិយោគប៉ុនលោកឯងអត់បានវិនិយោគផងលោកឯងកាប់ឈើអស់ប៉ុណ្ណេះហើយតាដូច្នេះអាថ្លៃហ្នឹងវាត្រូវតែខ្ពស់ជាងតែគិតអាហ្នឹងឡើងវិញណាគណៈកម្មការដែលអាដាមប៊ុនឈុនជាប្រធានអាដាមប៊ុនឈុនលឹមដល់អនុប្រធានអរមត្រីកសកម្មរមត្រីបរិស្ថានសរជាសមាជិកណាមើលពីនេះអានឹងឡើងវិញបន្តិចមើលព្រោះចេះមូលដ្ឋានយើងឲ្យកាប់ប៉ុន្តែយើងក៏គិតលុយដែរលើមូលដ្ឋានតែគេវិនិយោគប៉ុន្តែតែគេអត់បានវិនិយោគអីសោះសារតែគេកាប់ឈើគេយកទៅលក់យើងដកទៅមកដីទៅដូចជាគេបានចំណេញស្រួលមកកាប់ឈើយើងទៅលក់បើអញ្ចឹងយើងបកកានតែឯងខ្ញុំបោះដល់ដីហើយខ្ញុំត្រូវតែយកលុយពីណាឯងប៉ុណ្ណេះទៀតព្រោះថ្លៃឈើណាយើងកន្លងទៅទៅចាញ់ព្រៀបគេអាត្រឹងមកពីយើងល្ងងឬក៏មកពីយើងមិនចង់ទេការគ្រប់គ្រងរដ្ឋតើយើងមើលដែរណាហើយឆ្លៀតឱកាសនេះខ្ញុំក៏សូមជម្រាបជូនអាយដាមលោកជំទាវបដិជគុណអាយដាមលោកជំទាវអស់លោកលោកស្រីនិងបដិជគុណប្រសង់បងប្អូនជួនរួមជាតិនៅទូទាំងប្រទេសឲ្យបានជៀបថាសភាពការនយោបាយបានដល់ដំណាក់កាលប្រាច់ប្រត់នៅថ្ងៃស្អែកហើយគម្រោងដើមត្រូវបោះឆ្នោតជ្រើសរើសគណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃទី13ខែមេសាប៉ុន្តែដោយសារតែការស្រុះស្រួលគ្នារវាងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិហើយការជួបគ្នាពីម្សិលមិញថ្ងៃរបស់អាដាមសខេងនិងអាដាមសំរងស៊ីនិងការជួបគ្នារវាងខ្ញុំបកការណាខ្ញុំជាមួយអាដាមសំរងស៊ីពីម្សិលហើយម៉ោង5នេះអាដាមសខេងនិងអាដាមសំរងស៊ីត្រូវជួបគ្នាទៀតដើម្បីផ្គូផ្គងមកជីវាត្រូវហើយគ្នាហើយបើអញ្ចឹងស្អែកបោះឆ្នោតយកមកអាដាមពលហុំពុកមិញក៏សម្រាប់អញ្ចឹងស្អែកបោះឆ្នោតទៅប្រោនឹងបានតែខ្ញុំសុកចិត្តអាដាមសោះឃើញត្រូវទៅណានោះអាដាមហនហងត្រូវទៅណាខ្ញុំត្រូវទៅណាទៅលុបចោលកម្មវិធីទាំងអស់ចូលបោះឆ្នោតដើម្បីឲ្យទី1យើងសម្រេចកិច្ចការងារនេះមុនផែនការលើកំណែទម្រង់ការបោះឆ្នោតទី2ដើម្បីទុកពេលវែងបន្តិចឲ្យទៅចូលឆ្នាំមិនចឹងអីបើមិនចឹងទេខ្ញុំត្រូវទៅសៀមរាបថ្ងៃ13ហ៎ពួកព្រឹកឡើងត្រូវចូលបោះឆ្នោតសិនដល់ឥឡូវដោយសារតែបោះឆ្នោតស្អែកហើយបោះរួចហើយមិនថ្ងៃសុកថ្ងៃសៅថ្ងៃអាទិត្យរួចហើយ13ចាំតែមានមនុស្សធ្វើការតែ
ខ្ញុំដឹងពេកព្រោះមិនមែនតែសមាជិកសភាយើងទេណាសមាជិកសភាយើងគេមានតែក៏មានតែកងឡានក៏មានជំនួយការគេមិនត្រូវការទៅធ្វើបុណ្យដែរអើបើអញ្ចឹងយើងបង្ហើយស្អែកទៅឡងដែរបង្ហើយស្អែកមកផ្លេតវាយស្លឹកថ្នោតអីហួចហើយយើងឯកភាពគ្នាអស់ហើយនោះហើយជាស្មារតីសន្តិភាពដែលបង្កើតឡើងដោយកម្ពុជាខ្លួនឯងចឹងបើខ្ញុំជួបជាមួយអាដាមសាមស៊ីពីម្សិលថាទេអាដាមយើងណាខ្មែរយើងចេះតោះគ្នាខ្មែរយើងក៏ចេះនិយាយគ្នាដែរហើយសារបរិជ្ជសាររបស់ប្រកាសព្រះមហាក្សត្រព្រះអង្គក៏មានថាខ្មែរយើងមានលទ្ធភាពដោះស្រាយបញ្ហាតាមរយៈការសន្តិភាពខាងនយោបាយប៉ុន្តែថ្ងៃនេះអាដាមកឹមសកាគាត់ត្រូវចូលតុលាការដើម្បីឲ្យតុលាការគេសួរអានឹងអំណាចមួយផ្សេងទៀតនៃអំណាចតុលាការប៉ុន្តែតាមដឹងគឺល្ងាយនេះគាត់ត្រូវចេញត្រឡប់មកវិញដើម្បីមានអ្នកគេចាប់គាត់គេស្គាល់ដែរប៉ុន្តែរឿងដែលត្រូវសួរទៅសួរក៏ខ្សែគេផ្សាយពេញទាំងអស់ហើយអាដាមកឹមសកាចូលនោះណាចូលទៅតុលាការណាអានឹងគឺអំណាចតុលាការផ្សេងប៉ុន្តែខ្ញុំក៏សូមយកឱកាសនេះដើម្បីបញ្ជាក់បន្តិចមានការលើកឡើងមួយចំនួនជាការគួរឲ្យសោកស្ដាយមិនថាអ្នកនោះជាខ្មែរឬអ្នកនោះជាបរទេសទេដែលថាច្បាប់រៀបចំការបោះឆ្នោតច្បាប់ថ្មីនេះអាក្រក់ជាងច្បាប់ចាស់អានឹងមកខាងប៉ុនមកខាងទៀតបែរជានិយាយថាច្បាប់ថ្មីនេះមិនស្របនឹងរដ្ឋធម្មនុញ្ញខ្ញុំក្រន់តែបញ្ជាក់អស់លោកទាំងឡាយឲ្យបានច្បាស់ថាមិនថាខ្មែរឬជនជាតិបរទេសទេគ្មានសិទ្ធិនឹងបកស្រាយទេបើសិនជាវាផ្ទុយនឹងរដ្ឋធម្មនុញ្ញប្រហែលជាក្រមប្រឹក្សាធម្មនុញ្ញរបស់កម្ពុជាតតចោលច្បាប់នេះរួចស្រេចទៅហើយខ្មែរមិនល្ងងស្ថាប័នខ្មែរមិនល្ងងរហូតទៅឲ្យជួនបរទេសឬបុគ្គលរូបវណ្ណណាមួយមកធ្វើការបកស្រាយច្បាប់កុំថាជាបុគ្គលរូបវណ្ណបុគ្គលនីតិបុគ្គលក៏អត់មានសិទ្ធិបកស្រាយជំនួសឲ្យក្រុមប្រឹក្សាធម្មនុញ្ញទេខ្ញុំសូមអស់លោកឯរមអស់លោកនិងប្រជាពលរដ្ឋយល់ឲ្យបានព្រោះយើងត្រូវមានការយល់ដឹងមួយឲ្យច្បាស់អំពីសិទ្ធិអំណាចនៃស្ថាប័នគួរឲ្យសោកស្ដាយបើតាមខ្ញុំដឹងនៅពេលសិក្ខាសាលាប្រហែលជាសមាជិកសភាប្រិទ្ធសភាមួយចំនួនទៅចូលរួមដែរមានអ្នកលើកឡើងថាច្បាប់នេះខុសនឹងរដ្ឋធម្មនុញ្ញបើច្បាប់ខុសនឹងរដ្ឋធម្មនុញ្ញអញ្ចឹងតើក្រុមប្រឹក្សាធម្មនុញ្ញទុកធ្វើអីហើយព្រះមហាក្សត្រឡាយបោះធ្វើអីនេះជាការប្រមាថធ្ងន់ធ្ងរលើអធិបតេយ្យនិងលើសិទ្ធិអំណាចរបស់ស្ថាប័នធម្មនុញ្ញហើយកាន់តែមើលស្រាលចំពោះគណៈបកទាំងពីរដែលមានអាសនៈក្នុងសភាក្នុងឋានៈជាតំណាងហើយប្រជាជាតិខ្មែរដែលរួមគ្នាធ្វើច្បាប់នេះហើយជាការប្រមាថមើលងាយចំពោះស្ថាប័នសភានិងប្រិទ្ធសភាក្រុមប្រឹក្សាធម្មនុញ្ញ
និងព្រះមហាក្សត្រដែលឡាយបោះលេខាខ្ញុំក្រន់តែចង់ដាស់ទឿនដើម្បីឲ្យមានការយល់គ្នាហើយឲ្យគោរពកតបកិច្ចក្នុងឋានៈជារដ្ឋជាជនជាតិខ្មែរឬជនជាតិបរទេសសូមបីយើងខ្ញុំជានាយករដ្ឋមន្ត្រីក៏ខ្ញុំអត់មានសិទ្ធិបោះស្រាយច្បាប់ជំនួសឲ្យក្រុមប្រឹក្សាធម្មនុញ្ញទេមានរឿងវាមិនច្បាស់ត្រូវសួរទៅក្រុមប្រឹក្សាធម្មនុញ្ញឲ្យគេបោះស្រាយបន្តែជាការគួរសោកស្ដាយអត្ថាធិប្បាយខ្លះត្រូវបានពន្លឺនៅទីនេះនៅទីនោះថាច្បាប់នេះមិនស្របនឹងរដ្ឋធម្មនុញ្ញទេបើមិនស្របនឹងរដ្ឋធម្មនុញ្ញអ្នកណាអ្នកឯងខ្លួនឯងជាបុគ្គលម្នាក់ហើយជួនកាលជាជនជាតិបរទេសទៅទៀតបែរជាមានសិទ្ធិប្រើពាក្យនេះតាអនុសញ្ញាក្រុងយែននៅកន្លែងណាបើយើងនិយាយទៅដល់អាកន្លែងនោះទៀតអនុសញ្ញាក្រុងយែននៅកន្លែងណាដែលជួនជាតិបរទេសមកហ៊ានជឿជាក់ថាច្បាប់នេះត្រូវច្បាប់នោះខុសសូម្បីតែស្ថាប័នជាតិរបស់ខ្មែរក៏គ្មានសិទ្ធិទៅលើការបកស្រាយច្បាប់ណាមួយជំនួសឲ្យក្រុមប្រឹក្សាធម្មនុញ្ញទេខ្ញុំមិនមែនជាគ្រូច្បាប់ក៏ប៉ុន្តែក្រំតែជាអ្នកធ្លាប់អនុវត្តច្បាប់តែប៉ុណ្ណោះដែលសូមដាស់តឿនមិនថាជនជាតិខ្មែរនិងមិនថាជនជាតិបរទេសទេរឿងកន្លងទៅខ្ញុំនិយាយអំពីច្បាប់អង្គការក្រៅរដ្ឋាភិបាលឥឡូវគួរធ្វើឬមិនធ្វើបើរដ្ឋធម្មនុញ្ញទៅចែងឲ្យធ្វើសុំមើលមាត្រា42នៃរដ្ឋធម្មនុញ្ញឲ្យច្បាស់ប្រជាពលរដ្ឋខ្មែរមានសិទ្ធិបង្កើតសមាគមនិងបកនយោបាយសិទ្ធិនេះត្រូវបង្កើតដោយច្បាប់រដ្ឋធម្មនុញ្ញយើងបានចេញតែច្បាប់ស្តីពីនយោបាយទេតែมันបានចេញអំពីច្បាប់គ្រប់គ្រងសមាគមនិងអង្គការក្រៅរដ្ឋាភិបាលទេយើងខ្ញុំអត់មានចេតនាណាមួយរារាំងសកម្មភាពនយោបាយសកម្មភាពទាំងឡាយរបស់សមាគមឬអង្គការក្រៅរដ្ឋាភិបាលទេផ្ទុយទៅវិញអ្នកនឹងទទួលផលប្រយោជន៍ពីច្បាប់នេះពីច្បាប់នេះមានតែពួកអក្រកជនដែលដើរតែជ្រោកក្រោមផ្លាកអង្គការក្រៅរដ្ឋាភិបាលទេទើបបាត់បង់ផលប្រយោជន៍បើសិនជាគេធ្វើផលធ្វើសកម្មភាពស្របច្បាប់ពិតប្រាកដគេនឹងទទួលបានផលប្រយោជន៍ពីច្បាប់នេះទៅវិញច្បាប់នេះគ្មានគោលដៅរារាំងអ្នកណាទាំងអស់សូមច្បាប់សូមស្ដាប់ឲ្យបានយើងអត់មានគោលដៅដើម្បីនឹងព្រោះឥឡូវជាង4000អង្គការជាង4000សមាគមអ្នកណាអ្នកគ្រប់គ្រងគ្រប់គ្រងយ៉ាងម៉េចស្អីយ៉ាងម៉េចសូមបីទៅជាមួយមកកាន់ប្រទេសកម្ពុជាគេក៏ត្រាចូលក្នុងប្រទេសមកជីប្រទេសគេតែកម្ពុជាខ្លួនឯងអត់ដឹងថាតើមានជំនួយបងចូលក្នុងប្រទេសកម្ពុជាអត់ដឹង
ដោយសារយើងអត់បានគ្រប់គ្រងប្រសិនបើមានដូចជាក្រុម ISIS ឬ IS ឬ Al Qaeda ឬអង្គការភេរវកម្មណាមួយដែលធ្វើហេរ៉ាញ់ប្រទៀតភេរវកម្មមកកាន់កម្ពុជាតើគេត្រូវដោះស្រាយបញ្ហាហ្នឹងយ៉ាងម៉េចនៅណានៅរកយើងបានចូលហើយនៅក្នុងបណ្ដាញគេហៅថាក្របខ័ណ្ឌធនាគារក្របខ័ណ្ឌហេរ៉ាញ់វត្ថុការប្រឆាំងនិងហេរ៉ាញ់ប្រទៀនភេរវកម្មអង្គការយើងជាអង្គការស្អាតស្អំជួនកាលវាខូចឈ្មោះទៅវិញគេដែរចឹងទេហើយច្បាប់នេះអ្នកខ្លះថាมันបានពិភាក្សាតែប្រហែលជាគេភ្លេចទៀតហ្នឹងធ្វើភ្លេចឬយ៉ាងម៉េចពិភាក្សាគ្នាតាំងពីឆ្នាំ2000ប្រមាណនោះហើយមកដល់ខ្ញុំថាឲ្យប៉ាសិនឆ្នាំ2012ខ្ញុំថាឲ្យប៉ាសិនទៅកុំអាចចេញណាហើយប៉ះអសិនទៅតែឥឡូវដល់ពេលវេលាហើយដល់ពេលវេលាតែទៅធ្វើចឹងសូមយល់សូមឲ្យយល់អំពីបញ្ហានេះហើយមួយទៀតខ្ញុំក៏ចង់និយាយដែរប្រមាណថ្ងៃនេះមានអ្នកនយោបាយខ្មែរម្នាក់ដែលធ្លាប់ធ្វើការវិភាគតេតិននឹងសមុទ្រចិនកណ្ដាលបែរជាមកទម្លាក់កំហុសឲ្យកម្ពុជាម្ដងទៀតតែជាថ្មីម្ដងទៀតហើយថាដោយសារអរិយាប័ត្រកម្ពុជាទើបក្រុមប្រណិប័តសមុទ្រចិនកណ្ដាល COC ចេញមិនរួចប៉ុន្តែខ្ញុំសូមឆ្លើយតបត្រឡប់ទៅវិញថាតើមុនកម្ពុជាធ្វើប្រធានអាស៊ានហេតុអ្វីបានវាមិនចេញមុនមកដល់កម្ពុជាមានវៀតណាម2010ឥណ្ឌូនេស៊ី2011មិនក៏វាមិនចេញអានេះអាស៊ីអូស៊ីទេដល់ឥឡូវឆ្នាំ2015ឆ្លងផុតពីកម្ពុជាទៅទៅដល់ប្រ៊ុយណេនិងទៅដល់ម៉ៃយ៉ាម៉ាឥឡូវមកដល់ម៉ាឡេស៊ីហេតុអ្វីក៏វាហត់ចេញមិនបានទម្លាក់កំហុសឲ្យកម្ពុជាខ្លួនឯងអ្នកដែលទទួលបន្ទុកការវិភាគហើយខ្ញុំធាននិយាយថាបើទោះបីមានCOC ក៏អាស៊ានមិនអាចទៅជំនួសទួនាទីរបស់ប្រទេសដែលជាប់ពាក់ព័ន្ធបានទេខ្ញុំនឹងនិយាយរឿងនេះនៅពេលខ្ញុំទៅប្រជុំអាស៊ាននិយាយគ្នាច្បាស់ច្បាស់ព្រោះចេះកម្ពុជាប្រឹងណាស់ក្នុងឋានៈជាប្រធានអាស៊ានឆ្នាំ2002ចុះហត្ថលេខានៅទីក្រុងភ្នំពេញគឺ DOC សេចក្តីថ្លែងការណ៍ភាគីសមុទ្រចិនខាងត្បូងកម្ពុជាចង់ឲ្យជោគជ័យ
ជាពិសេសចង់ឲ្យជោគជ័យណានៅពេលដែរនៅពេលដែរកម្ពុជាធ្វើប្រធានអាស៊ានក៏ប៉ុន្តែកម្ពុជាម្នាក់ឯងវាទៅវាមិនរួចទេខ្ញុំបាននិយាយប្រាប់អ្នកដែលខ្ញុំនិយាយជាមួយថាវាអាស្រ័យទៅលើប្រទេសដែលមានការពាក់ព័ន្ធហើយរឿងនេះខ្ញុំបាននិយាយនៅហាណូយក្នុងពេលបាយការងារខ្ញុំថាយើងអង្គុយតុកជាមួយគ្នាតែយើងមិនបានទទួលទានមហូបរួចគ្នាទេខ្ញុំសូមបកស្រាយរឿងនេះជាសាធារណៈព្រោះខ្ញុំមិនអស់ចិត្តទៅនឹងកំហុសដែលគេទម្លាក់តដែលសូម្បីតែរឿងជួនជាតិខ្មែរគ្នាឯងមកប្រងាប់ខ្មែរគ្នាឯងថាមកពីអេរីយ៉ាបតរបស់កម្ពុជាបានចេញ COC មិនរួចខ្ញុំចង់សួរបងត្រឡប់ទៅវិញថាមុនពេលអ្នកដតីមុនពេលកម្ពុជាធ្វើអាស៊ានមិនបានវាមិនចេញឥឡូវដល់កម្ពុជាធ្វើប្រធានអាស៊ានរួចហើយទៅអ្នកដតីទៀតទៅប្រ៊ុយណេទៅភូមាមិនក៏វាមិនចេញខ្ញុំសួរបញ្ជាក់អញ្ចឹងទៅវិញនៅហាណូយខ្ញុំនិយាយខ្ញុំថាយើងអង្គុយតុកជាមួយគ្នាតែយើងមិនមែនទទួលទានអាហារជាមួយមុខម្ហូបមួយគ្នាទេខ្ញុំចង់និយាយថាវាមានប្រទេសដែលប្រតាមនិងមានប្រទេសដែលមិនពាក់ព័ន្ធម្ហូបវាអត់ដូចគ្នាការទទួលខុសត្រូវក៏អត់ដូចគ្នាដែរកម្ពុជាបានប្រឹងអស់ផលិតភាពដើម្បីរក្សាឲ្យមានទំនាក់ទំនងល្អក្នុងក្របខ័ណ្ឌដៃគូយុទ្ធសាស្ត្ររវាងអាស៊ាននិងចិនអាស៊ាននិងចិនមកឲ្យកម្ពុជាមកគៀបសង្កត់កម្ពុជាឲ្យទទួលស្គាល់កោះនេះទៅដល់ណានេះតំបន់នេះទៅដល់តំបន់នេះតើកម្ពុជាជាប្រធានអាស៊ាននេះជាចៅក្រមឬអីហើយថាជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់អាស៊ានដែលមិនអាចចេញទៅថ្ងៃកាលបានមិនមែនមកពីកម្ពុជាទេមកពីអេរីយ៉ាបតអ្នកពាក់ព័ន្ធតែប៉ុណ្ណោះឥឡូវខ្ញុំសូមប្រកាសកម្ពុជានឹងរួមចាំមើលហើយចូលរួមពិភាក្សាទៀតប៉ុន្តែខ្ញុំអាចទាយទុកមុនបានថាបើទោះបីជា COC ដែលកំពុងតែជំរុញរវាងអាស៊ាននិងចិនចេញហើយក៏ដោយវាមិនអាចអាស៊ានទៅដើរតួនាទីជំនួសឲ្យប្រទេសដែលជាប់ពាក់ព័ន្ធទេហើយប្រទេសជាប់ពាក់ព័ន្ធណាมันមិនមានតែវៀតណាមជាមួយចិនហ្វីលីពីនជាមួយចិនម៉ាឡេជាមួយចិនប្រ៊ុយណេជាមួយចិនទេវាមានវៀតណាមជាមួយហ្វីលីពីនវៀតណាមជាមួយម៉ាឡេវាមានប្រទេសទាំងអស់នឹងពាក់ព័ន្ធគ្នាសម្បីតែអាធានគ្នាឯងវាកំពុងពាក់ព័ន្ធជាមួយគ្នាតាមណាដោះហ្នឹងហើយអាធានទៅដោះដែរមិនខ្ញុំស្រាយណាស់ដែលជួនជាតិកម្ពុជាយើងមិនយល់ពីហេតុផលហើយត្រូវឲ្យបរទេសមួយចំនួនប្រមាថម្ដងហើយម្ដងទៀតថ្ងៃមុនបន្ទាប់ពីខ្ញុំនិយាយថាវាស៊ីសងលើហ្នឹងអាឌីផ្លូម៉ាតថាវានិយាយថាលោកហ៊ុនសែននិយាយមិនជាខុសទេអើពិតជាមិនខុសហើយបានខ្ញុំនិយាយ
ពួកខ្ញុំមានជាប់សម្ងាត់ចិត្តកាស្បូវពីកាលអូមកខ្ញុំទទួលខុសត្រូវដែរហើយឯងពុនដែរខ្ញុំលើកទឹកចិត្តបានតែមកថាសូមឲ្យចរចាគ្នាកុំដាក់កុំដាក់កុំចាក់សាំងទៅលើភ្លើងខ្ញុំសូមនិយាយរឿងនឹងទៅចុះព្រោះប្រហែលថ្ងៃមុននេះគេថាមកពីកម្ពុជាអេរីយ៉ាបាត់មិនត្រឹមទៅបានជាចេញអា COC រួចគាត់អត់ទាំងស្គាល់ប្រវត្តិអា COC នោះយ៉ាងម៉េចផងនេះ OC ចុះឆ្នាំ2002ដល់អាគោលការណ៍ណែនាំដើម្បីឈានទៅសម្រេច COC ទៅនឹងចេញនៅប៊្រុយណេថានៅឥណ្ឌូនេស៊ីឆ្នាំ2011អានឹងគោលការណ៍ណែនាំអំពី COC មកដល់កម្ពុជាចិនមិនទាន់បានយល់ព្រមចូលរួមចរចាលើបញ្ហា COC ផងកម្ពុជាត្រូវដើរតួនាទីសម្របសម្រួលដើម្បីអញ្ជើញចិនឲ្យចូលតុចរចាស្រីអំពី COCហើយអ្វីគេមើលមិនឃើញទួលនីតិរបស់កម្ពុជាខ្ញុំនឹងរងចាំមើលថាតើមកជុំរហូតដល់កម្ពុជាធ្វើប្រធានអាស៊ានសាជាថ្មីក្នុងឆ្នាំ2022តើដោះរួចនៅក្នុងប្រទេសណាខ្មែរយើងគួរត្រូវយល់អំពីនយោបាយអ្វីទៅដែលហៅថានយោបាយយើងមិនអាចទៅជំនួសគេទៅវាស់ដីឲ្យគេហើយអាស៊ានហ្នឹងគឺអគ្គលេខាធិការដ្ឋានអាស៊ាននៅហ្សាកាតាទៅវាស់ដីឲ្យណែវៀតណាមនៅទៅនេះចិននៅទៅនេះហ្វីលីពីនទៅនេះម៉ាឡេទៅនេះប៊្រុយណេទៅនេះទៅវាស់បើមិនអស់លោកហ្នឹងចាប់ដៃគេទៅវាស់ទីចុងបំផុតវានៅតែវិលទៅរកទោះបីមាន COC រួចហើយក៏ដោយតែប្រទេសពាក់ព័ន្ធខ្លួនឯងទេដែលជាអ្នកប្រតិបត្តិពិតប្រាកដខ្ញុំនិយាយក្នុងឋានៈជាមេដឹកនាំអាស៊ានម្នាក់មេដឹកនាំកម្ពុជាម្នាក់ហើយក៏ជាមេដឹកនាំរបស់អាស៊ានម្នាក់ដែលមានការទទួលខុសត្រូវលើសន្តិភាពរបស់រមន់និងទំនាក់ទំនងរវាងចិននិងអាស៊ានក្នុងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់យុទ្ធសាស្ត្រហើយសូមឲ្យខ្មែរដែលធ្វើជាអ្នកដែលហៅថាវិភាគឯករាជ្យឲ្យយល់សំណួរខ្ញុំប្រហែលជាលោកឆ្លើយមិនរួចទេខ្ញុំសូមសួរថាលោកថាមកពីអេរីយ៉ាបតរបស់កម្ពុជាបានចេញ COC មិនរួចខ្ញុំចង់សួរបើតើទៅវិញចុះមុនពេលដែលមកដល់កម្ពុជាមានវៀតណាមមានឥណ្ឌូនេស៊ីមិនក៏វាមិនចេញដល់ឥឡូវផុតពីកម្ពុជាទៅដល់ប៊្រុយណេដល់ម៉ាយ៉ាម៉ាឥឡូវដល់ម៉ាឡេទៀតមិនក៏វាមិនចេញតើលោកអាចឆ្លើយជាមួយខ្ញុំរួចទេហើយខ្ញុំសង្ឃឹមថាអ្នកដឹកនាំអាស៊ានទាំងឡាយនឹងពិចារណានៅហេតុផលនៃសម្ដីរបស់ខ្ញុំក្នុងឋានៈជាអតីតប្រធានអាស៊ានដែលជួបការលំបាកនៅក្នុងពេលវេលាដែលខ្លួនបានធ្វើប្រធានអាស៊ានលំបាកណាស់
ហើយខ្ញុំអរគុណចំពោះស៊ុលតាំងប៊ុយនេអរគុណចំពោះនាយករដ្ឋមន្ត្រីម៉ាលីដែលមានការពាក់ព័ន្ធក៏ប៉ុន្តែមិនធ្វើឲ្យកម្ពុជាលុបជួបការលំបាកអូនេះវាមិនដឹងនេះខ្ញុំប្របាកស្មុកស្មាញតើយើងខ្មែរយើងចេះដោះស្រាយដែរប៉ុន្តែរឿងគេគេឲ្យយើងទៅដោះណែបើទៅចេះវាចម្លែកត្រង់មកចង់ឲ្យយើងធ្វើចៅក្រមដោះសុំទោសខ្ញុំបាននិយាយហើយថាអង្គុយຕົកជាមួយគ្នាតែហូបបាយមកហូបជាមួយគ្នាពេលខ្លះគេធ្វើបាបយើងចង់ងប់អ្នកចិត្តកាមធ្វើបាបចង់ងប់អ្នកដតីទៀតនៅស្គៀបចាំបីខ្លួនឯងច្បាស់មកបាបហ្នឹងដល់ទិញកំលងពីណាមិនដឹងទេទុបទល់របៀបការនៅនឹងកន្លែងហ្នឹងយោធាដាក់គ្នាហ្នឹងដល់លើត្រូវគ្នាទៀននឹងទៀនទៅគ្នាមកនិយាយអញ្ចឹងមិនមែនលើកទឹកចិត្តឲ្យយោធាថៃកាន់អំណាចនោះទេធ្វើរដ្ឋប្រហារទេក៏ប៉ុន្តែអានឹងជាសិទ្ធិរបស់ប្រទេសថៃគេធ្វើមិនធ្វើទៅវាធំអស់ទាំងបច្ចយុហូព្រះមហាក្សត្រថៃឡាយបរលេខាឲ្យប្រយុទ្ធចន្ទអូចាធ្វើនយោបាយរដ្ឋមន្ត្រីឲ្យវាត្រូវទៅតាក់ទងជាមួយនយោបាយរដ្ឋមន្ត្រីចន្ទអូចាមានណាខុសពីនឹងទៀតចេះនិយាយតពីតពីហ្មងណាប្រយុទ្ធចន្ទអូចាដើរទៅប្រជុំនៅអាស៊ីអឺរ៉ុបខ្ញុំឃើញចាប់ដៃប្រធានាធិបតីហ៊ុនឡង់នាយករដ្ឋមន្ត្រីម៉ាកែលនាយករដ្ឋមន្ត្រីដែលជួបពេញទឹកពេញដីមិនក៏ចាប់ហើយមកធ្វើបាបទៅកម្ពុជាណានៅឯនោះគេប្រើច្បាប់អាជ្ញាសឹកគេប្រើបានឥឡូវដូរទៅច្បាប់មួយទៀតគេថាព្រួយអានឹងច្បាប់នឹងលើអាជ្ញាសឹកទៀតឯងគេមកបន្ទោសថាច្បាប់នេះខុសរដ្ឋធម្មនុញ្ញប្រមាថស្ថាប័នសភាពិតសភាក្រុមប្រឹក្សាធម្មនុញ្ញនិងប្រមាថព្រះមហាក្សត្រខ្មែរបើកវងកញ្ចក់និយាយប៉ុណ្ណឹងចុះដូចម៉ាស៊ីនត្រជាក់ឬមកពីខ្ញុំនិយាយទៅវាល្ងាក្រៅអើល្ងាក្រៅបាទដល់ខ្លាំងទៅក្រៅអូខេប៉ុន្តែនិយាយអាហ្នឹងគឺថាសាជួយជាសាចូលឆ្នាំទាំងនយោបាយក្នុងប្រទេសនិងនយោបាយក្រៅប្រទេសនយោបាយក្រៅប្រទេសអត់អីស្មុគទេជាងអាសមុទ្រចិនក្នុងដបងនេះអាហ្នឹងដុំថ្មក្តៅមិនមែនទលោមក្តៅទេបើកលោមក្តៅអាថ្មងថ្ងំស៊ីយោខ្ញុំឆ្ងល់ខ្ញុំហៅជាមួយនឹងស៊ុលតាំងប៊ុយណេជាមួយនឹងប្រធានទៅប្តីម៉ាយម៉ាដែលគាត់នៅទៅនិយាយថាខិតខំធ្វើអានឹងឲ្យវាតិចពីម្ពិញហ្នឹងទៅខ្ញុំហៅវា hot stone ថ្មក្តៅឥឡូវអាថ្មក្តៅដល់ទៅប្រធានទៅប្តីធានសែនប្រាប់ទៅស៊ុលតាំងប៊ុយណេថាប្រអងរំលត់វាទៅធ្វើឲ្យតិចសុលតាំងប៊ុយណេមិនខ្ចីតិចមកធ្វើអីសុលតាំងប៊ុយណេ
កសែតក៏មិនចេះចុះទៀតមកចុះជាអីដល់ហ្នឹងឯងដល់ទៅដល់នេះធៀមសែនខ្សឹបខ្ញុំថាខ្ញុំត្រៀមបោះហុតស្តូនហ្នឹងទៅឲ្យណាស់ហ្ស៊ីបហ៎អឺបោះបន្តគ្នាទៅយ៉ាងទេអ្នកដែលនិយាយថា COC ចេញរួចមកពីអេរីយ៉ាបតកម្ពុជាល្មមយល់ហើយឥឡូវទៅដល់អ្នករដីមិនក៏វាមិនចេញកម្ពុជាចាំតែជួយត្រៀមឲ្យតែវាដោះបានឲ្យតែមានការឯកភាពគ្នាហើយរកកងសង្ស៊ីឲ្យឃើញព្រោះកម្ពុជាមិនតំណាងឲ្យចិនហើយក៏មិនតំណាងឲ្យវៀតណាមឬហ្វីលីពីនទេកម្ពុជាគ្រាន់តែជាផ្នែកមួយរបស់អាស៊ានដែលត្រូវមានសាមគ្គីជាមួយអាស៊ានប៉ុន្តែត្រូវមានការទទួលខុសត្រូវថែទាំនៅទំនាក់ទំនងរវាងចិនអាស៊ានខ្ញុំកោតសរសើរអេរីយ៉ាបតរបស់ប្រាំអតីតរយោប្រាំប្រាំដល់ទៅ2មកស្រុកខ្មែរហ្វ្រង់ស្វ័រហ្វីយ៉ងហើយម៉ាក់អៃរ៉ូគាត់មកគាត់ទៅសើខ្មែរអេរីយ៉ាបតឆ្នាំ2012របស់កម្ពុជាឡោះលើបញ្ហាសមុទ្រចិនរបស់ព្រោះបើសិនជាប្រធានអាស៊ានចេញទៅបែរជាបង្កើតចំនួនអាស៊ានចិនវាមិនងប់វាមិនងប់អូយ៉ាស្នងវាថាមកពីចិនទិញកម្ពុជាបានណាវាឆ្ងាញ់តែហ្នឹងទៀតណែក្បាលហ៊ុនសែនមិនងាយទិញទេគ្មានអ្នកណាទិញបានទេវើក្បាលហ៊ុនសែនណាបើក្បាលអ្នកដទៃអានឹងខ្ញុំមិនហ៊ានធានាទេតែនេះក្បាលហ៊ុនសែនណាខ្ញុំមិនអាចលក់អធិបតេយ្យរបស់ខ្ញុំទេហើយខ្ញុំក៏មិនអាចលក់នៅនយោបាយការបរទេសរបស់កម្ពុជាដែលត្រូវតំណាក់តំណងល្អជាមួយប្រទេសទាំងអស់នៅលើពិភពលោកនេះទេខ្ញុំដឹកនាំធ្វើរដ្ឋមន្ត្រីការបរទេសបូកនឹងធ្វើជានាយករដ្ឋមន្ត្រី36ឆ្នាំក៏លំមដឹងរះដឹងជ្រៅដឹងតិចដឹងក្រៅលើបញ្ហាអន្តរជាតិកន្លែងណាដែលក្រៅកន្លែងណាវិទ្យាក៏លំមយល់ដែរសពតោះដែលខ្ញុំនិយាយរឿងនេះក៏ប៉ុន្តែហាក់ដូចជាសារមួយជូនទៅប្រជាពលរដ្ឋខ្មែរថាសភាពការរបស់យើងគឺជាប់ហើយថ្ងៃនេះអាដាមពលហមគាត់មកមិនមែនតំណាង CNOP ទេតែមកជាប្រធានគណៈកម្មការរបស់សភាមួយគណៈកម្មការទី3ទី3តាក់តងនៅរឿងកសិកម្មហ្នឹងអើទៅតមកព្រោះយើងប្រធានមកទីក៏ចឹងដែរអឺទី3ដែរដូចគ្នាគួយទៅមកស្រាប់ទៅណាហើយដល់ថ្ងៃក្រោយទៅពលហមបងបោះឯងខ្ញុំហៅបងខ្ញុំធ្លាប់ហៅគាត់តបងទៅចឹងដល់ថ្ងៃក្រោយបងឯងហៅទៅសួរអុក្រាបុននិងសួរសាយសំអល់ថាអនុសាសន៍របស់សម្ដេចដេជោដល់ណាហើយមិនចឹងពួកបានមកអង្គុយស្រាប់ជាមួយគ្នាអានឹងយើងជឿទៅត្រូវមានការទទួលក៏ត្រូវណាប៉ុន្តែខ្ញុំគ្រាន់តែសូមជំរាបណែអាដាមប្រធានគណៈកម្មការទាំងពីរឲ្យបានជ្រាប
បើសិនទីចង់មើលទំហំចំណាយកសិកម្មត្រូវចំណាយភាគរយប្រមាណភាគរយនៃណែនៃ GDP ត្រូវមើលក្រសួងពីរសំខាន់គឺក្រសួងកសិកម្មនិងក្រសួងធនធានទឹកណាព្រោះជួនកាលអ្នកដែលមិនយល់អំពីរចនាសម្ព័ន្ធវាអាចថាចំណាយទៅលើវិស័យកសិកម្មតិចប៉ុន្តែអាផ្នែកវិស័យទឹកនឹងអានឹងជាកសិកម្មកសិកម្មប៉ុន្តែរយៈពេលកន្លងទៅមកដល់ឆ្នាំ2000អាឆ្នាំ1998បានខ្ញុំបង្ហាញឲ្យទៅក្រសួងទន្ទឹកពីដើមវាក្រាន់តែជានាយកដ្ឋានអូតូឌីអាទេរេសាក្រោយមកតម្លើងទៅជាអគ្គនាយកដ្ឋានទេរេសាអញ្ចឹងលម្អរបស់វាយឺតពេកតម្លាក់លុយទៅឲ្យក្រសួងកសិកម្មអញ្ចឹងទេទេរេសាមួយឆ្នាំមួយឆ្នាំធ្វើបានតិចយ៉ាងទៅបានបង្កើតឡើងនៅក្រសួងកសិកម្មនិងអូតូនិយមក្រសួងទុនទឹកនិងអូតូនិយមយ៉ាងទៅបានទម្លាក់លុយយ៉ាងធំអាលុយនឹងមានអាលុយក្នុងស្រុកផងមានអាលុយមកពីកែវស្រុកយើងហ៊ានជីកទន្លេនោះឥឡូវនោះអាទន្លេវ៉ៃកូអាវ៉ៃកូនឹងធំណាស់នោះជាប់បាន3ខែនោះជីកយ៉ាងតាំងពីកំពង់ចាមកាត់វៃវែងកាត់ទម្លាក់ស្វាយរៀងយើងដល់មើលសុំមើលអានឹងផងណាមើលអានឹងផងគាត់ដល់ដល់ទៅពេលរឿងបញ្ហាកាប់ឈើកាប់អីនេះសួរអស់លោកពីរអ្នកខាងនេះគាត់គុំអានឹងជាបញ្ហាហើយវប្បធម៌សន្តិភាពមិនសូវមិនខ្ញុំនិយាយជាមួយអារម្មណ៍សំខាន់នេះខ្ញុំថាណាអត់ត្រឹមធ្វើត្រឹមតែយើងទេរញ៉ៃកងកោមចេះធ្វើការជាមួយគ្នាឥឡូវពួកគេចេះធ្វើការជាមួយគ្នានៅថ្នាក់ឃុំក៏គេនៅជាមួយគ្នានៅថ្នាក់ស្រុកគេធ្វើការជាមួយគ្នានៅថ្នាក់ខេត្តគេនៅជាមួយគ្នាគេមិននៅក្នុងក្របខ័ណ្ឌអញ្ចឹងយើងរួមគ្នាចេះធ្វើការជាមួយគ្នាទៅបកកើតវប្បធម៌នៃការសន្តិភាពឲ្យច្រើនបំផុតហើយសង្គមរំលោភលើបាត់ឈប់បាញ់បើតាសន្តិភាពគឺសន្តិភាពតែសន្តិភាពមានការអីគេនិយាយសន្តិភាពហើយណាហើយស្អីហ្នឹងគឺថាពុកមិញអារម្មណ៍សោកគេពោះព្រោះហ្នឹងជាយើងនេះអ្ហ្មិចយើងអត់ឲ្យអត់ឲ្យសភីរត់តាមកម្មវិធីនយោបាយរដ្ឋមន្ត្រីទេអារម្មណ៍សោកគេត្រូវទៅណានោះគាត់ហៅទូរស័ព្ទមកថាសភីថាប្រជុំស្អែកស្ដេចហីបើប្រជុំត្រូវទៅប្រជុំហើយអូយខ្ញុំវាយអីមកមួយទៅភ្លាមអត់ដឹងឯដល់សំរេចនេះនៅក្នុងសភាណាខ្ញុំអត់ទៅសភាព្រោះមានតែឯកសារមួយចំនួនហើយជើងខ្ញុំបខំទៅទៅយ៉ាងម៉េចទៅចឹងទេសម្រាប់បោះឆ្នោតស្អែកបានសង្កេតថាដំណើរការកែតម្រង់ការបោះឆ្នោតគឺចប់ហើយហើយខ្ញុំក៏បាននិយាយជាមួយជប៉ុននិយាយជាមួយអីដែរអាយសាភិបប្រົບដែលថាជួយយើងខ្ញុំបានតម្រង់ស្អីស្អីតាំងពីប្រព័ន្ធអីរួចអស់ហើយអ្វីដែលនៅសេសសល់គឺការចោះឈ្មោះអាប្រព័ន្ធចោះឈ្មោះហើយសម្រាប់រួចហើយក្នុងច្បាប់ប
្រើបានបោះឆ្នោតខ្ញុំក៏បាននិយាយជាមួយជប៉ុនហើយខាងវត្តប្រាក់ដែលត្រូវជួយតើប្រព័ន្ធបោះឆ្នោតចុះបញ្ជីយ៉ាងម៉េចអានេះមិនមែនប្រព័ន្ធបោះចុះបញ្ជីយ៉ាងម៉េចឲ្យវាស្រួលឲ្យវាត្រូវដែលធានាថាមនុស្សរបស់យើងមិនត្រូវបាត់ឬមិនមានឈ្មោះស្ទួនហើយស្លាប់ទៅហើយវាបាត់ចេញពីបញ្ជីហើយអ្នកដែលមានអត្តសញ្ញាណបាន215ឆ្នាំដល់ពេលអាយុ18ឆ្នាំវារោព្រឹកចូលទៅក្នុងបញ្ជីបោះឆ្នោតព្រោះអានឹងមានតែជប៉ុនមានតែសហភាពអឺរ៉ុបអូស្ត្រាលីដែលយើងបានស្នើឲ្យជួយមកពិភាក្សាមើលទៅណាមើលទៅចឹងចូលឆ្នាំឆ្នាំនេះអត់ដូចឆ្នាំទៅទេឆ្នាំទៅព្រៃសរព្រៃខ្មៅទេមិនដឹងគេវាយគ្នាពេលណាតែឆ្នាំនេះអត់ទេទៅរាប់វងទៅបោះអង្គញ់ចោលឈូងទៅអាណិតសុំតែ5ផ្សាយកុំលេងបានម្សៅចាក់ទឹកហើយបាច់ម្សៅហើយគឺទឹកទៅឆ្លៀតខ្វេះយកអាក្រលគេមកបកការរឿងគ្រោះថ្នាក់ចរាចរណ៍ហើយសូមកោតសរសើរចំពោះក្រុមការងារគណៈបព្វជិជនក្រុមការងាររបស់គណៈបព្វសកលជាតិដែលបានខិតខំធ្វើការងារនេះគេខិតខំស្រាវជ្រាវធ្វើការជាមួយគ្នាសម្បំណាស់បាននាំទៅឲ្យមេដឹកនាំនាំទៅដល់សភានាំទៅដល់ប្រតិភិសម្រាប់ទៅលើច្បាប់នេះហើយការព្រមព្រៀងចុងក្រោយតាក់ទងសមាជិកថ្ងៃនេះដាក់ចេញអស់លេងទេបាយតអស់រីយ៉ាយនៅសល់តែគេឥឡូវនេះកិច្ចការនៅសល់ម៉ោងនេះគឺម៉ោងឥឡូវនេះគឺអាយដាមសំរងស៊ីនិងអាយដាមសល់គេកំពុងជួបគ្នាហើយនៅសល់តែគេបោះសន្លឹកឆ្នោតឲ្យតាន់យប់នេះហើយស្អីយើងទៅបោះមកជាប់តាព្រោះដែលហៅថាសមាជិកសូមបញ្ជាក់រឿងនេះបន្តិចដើម្បីឲ្យប្រជាពលរដ្ឋយល់ពាក្យថាសមាសភាពมันខុសពីពាក្យបៃកភាពឥឡូវមានអ្នកខ្លះដោយសារមិនយល់ហើយមិនយល់នេះគឺបញ្ញវន្តទៅទៀតមិនយល់ប្រហែលជាយើងគ្រាន់តែមានឈ្មោះបញ្ញវន្តប៉ុន្តែគុណភាពទៀតបរិញ្ញាឬបរិញ្ញាជាប់ពោះឬបណ្ឌិតប៉ុន្តែសមត្ថភាពប្រទេសពេកដែលហៅថាសមាសភាពគេដាក់មកកញ្ចប់ទៅហើយមានប្រធានមានអនុប្រធានមានសមាជិកគេដាក់មកកញ្ចប់ទៅហើយអញ្ចឹងទេមានអ្នកខ្លះកំពុងតបស្រ័យថាសភាគ្រាន់តែបោះឆ្នោតរើសមនុស្សក្នុងគណៈកម្មការបោះឆ្នោត9រូបហើយ9រូបនេះគេចេញមកគេបោះឆ្នោតរើសប្រធាននិងអនុប្រធានមិនអញ្ចឹងទេក្នុងរដ្ឋធម្មនុញ្ញក៏គេចែងរួចហើយគណៈអចិន្ត្រៃយ៍សភាក្នុងច្បាប់គេចែងហើយគណៈអចិន្ត្រៃយ៍សភារៀបចំសមាសភាពដើម្បីដាក់ជូនឲ្យរដ្ឋសភាបោះឆ្នោតហើយរដ្ឋសភាថ្ងៃស្អែកមិនមែនបោះឆ្នោតឬម្នាក់ម្នាក់ទេគឺបោះឆ្នោតលើទុកចិត្តលើបញ្ជីទៅនោះមិនដឹងបោះឆ្នោតអ្នកអ្នកតោទេតំស្រួលងាប់បាច់ទៀតខាង CPP ជាប់ CNOP អត់ជាប់វាមិនងាប់ទៀត
វេទនាហ៊ុនសែននេះទៀតសំពណ្ណងចោះសំភីទោសអាយដាមបដិគុណអាយដាមលោកពទាវលោកស្រីអង្គសន្និបាតទាំងមូលខ្ញុំមានចំណឿយ៉ាងមុតមាំថាអាយដាមលោកពទាវលោកស្រីមន្ត្រីគ្រប់ម្ដាប់ថ្នាក់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទស្ថាប័នពាក់ព័ន្ធអាជ្ញាធរថ្នាក់ក្រោមជាតិនឹងបន្តអនុវត្តដោយយកចិត្តទុកដាក់ខ្ពស់និងប្រកបដោយប្រសិទ្ធភាពលើកិច្ចការទាំងអស់នេះសមិទ្ធផលថ្មីថ្មីដែលទទួលបានតាមទិសដៅដែលបានលើកឡើងក្នុងអង្គសន្និបាតជាមួយនឹងអនុសាសន៍ទាំងឡាយដែលខ្ញុំបានលើកឡើងបន្ថែមទៀតនោះពិតជានឹងរួមចំណែកយ៉ាងសំខាន់ដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិប្រកបដោយចីរភាពជំរុញគោលដៅនៃការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនក្នុងអត្រាជាង 1% ក្នុងមួយឆ្នាំក៏ដូចជាគោលដៅផ្សេងផ្សេងទៀតដែលបានកំណត់ក្នុងគោលដៅអភិវឌ្ឍសហសវត្តកម្ពុជានឹងការកែតម្រង់ស៊ីជំរុញក្នុងវិស័យកសិកម្មដើម្បីត្រៀមលក្ខណៈធ្វើសវារណកម្មឲ្យកាន់តែមានលក្ខណៈទូលំទូលាយទាំងនៅក្នុងតំបន់និងនៅក្នុងពិភពលោកជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការទាំងអស់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងស្ថាប័នអាជ្ញាធរដែនដីកងកម្លាំងប្រវត្តិវិស័យឯកជនដៃគូអភិវឌ្ឍន៍ព្រមទាំងសហគមន៍ជាតិនិងអន្តរជាតិដែលបានខិតខំប្រឹងប្រែងចូលរួមចំណែកយ៉ាងសកម្មនិងប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការជួយគាំទ្រនិងអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាឲ្យទទួលបានជោគជ័យថ្មីៗថែមទៀតក្នុងឱកាសនេះដែរខ្ញុំសូមអបអរសាទរចំពោះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលបានយកចិត្តទុកដាក់រៀបចំសន្និបាតកសិកម្មទូទាំងប្រទេសជារៀងរាល់ឆ្នាំកសិករទូទាំងប្រទេសជារៀងរាល់ឆ្នាំក្នុងគោលបំណងជ្រើសរើសកសិករឆ្នាំទូទាំងប្រទេសដើម្បីប្រែក្លាយចំណេះដឹងរបស់បងប្អូនឲ្យស្របតាមការប្រែប្រួលនៃបច្ចេកវិទ្យាក្នុងកាលៈទេសៈបច្ចុប្បន្ននេះដោយតម្រង់ចក្ខុវិស័យឆ្ពោះទៅរកការប្រកួតប្រជែងទាំងបរិមាណនិងគុណភាពសកម្មភាពនេះគឺពិតជាបានបង្ហាញឲ្យឃើញយ៉ាងច្បាស់នៅសកម្មភាពប្រកួតប្រជែងរបស់កសិករទូទាំងប្រទេសនឹងការបង្ខិតឲ្យកាន់តែជិតគ្នារវាងអ្នកបច្ចេកទេសនិងបងប្អូនកសិករដែលជាអ្នកទទួលយកបច្ចេកទេសទៅអនុវត្តជាក់ស្ដែងដើម្បីបង្កើនផលិតភាពនៃផលិតកម្មនិងលើកកម្ពស់ជីវភាពរស់នៅឲ្យកាន់តែប្រសើរឡើងជាលំដាប់មុននឹងបញ្ចប់ខ្ញុំសង្កេតថាអាយដាមលោកទៀងលោកស្រីនិងអង្គសន្និបាតទាំងមូលនឹងយកអស់ស្មារតីកម្លាំងកាយចិត្តបន្តនៅកិច្ចខិតខំប្រឹងប្រែងចូលរួមអនុវត្តឲ្យបានសកម្មថែមទៀតតាមចំណុចគន្លឹះទាំងឡាយដែលបានលើកឡើងព្រមទាំងចែករំលែកព័ត៌មានចំណេះដឹងនិងបទពិសោធន៍នេះដែលទទួលបានពីសន្និបាតនេះជូនដល់មន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ដើម្បីធ្វើការកែលម្អនិងអនុវត្តការងារឲ្យបានកាន់តែប្រសើរសម្ដៅសម្រេចឲ្យបានសមិទ្ធផលថ្មីថ្មីថែមទៀតសមស្របតាមគោលដៅដែលបានកំណត់ក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាល
ដើម្បីទ្រទ្រង់កំណើនសេដ្ឋកិច្ចជាតិធានាសម្បត្តិធានាសន្តិសុខស្បៀងការកាត់បន្ថយភាពក្រីក្រនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនៅជនបទប្រកបដោយចីរភាពនៅទីបញ្ចប់ជាមួយនឹងការប្រកាសបិទសន្និបាតបូកសរុបការងារកសិកម្មរុក្ខាប្រមាញ់និងនេសាទឆ្នាំ2014-2015នឹងលើកទឹកដៅឆ្នាំ2015-2016នៅពេលនេះនឹងក្នុងឱកាសចូលឆ្នាំថ្មី7នេះជាតិឆ្នាំមុំេសពស័កពុទ្ធសករាជ2559ដែលនឹងឈានចូលមកដល់នាពេលខាងមុខនេះខ្ញុំសូមជូនពរឯកឧត្តមលោកទូអស់លោកលោកស្រីសាស្ត្រាចារ្យក្មួយក្មួយនិស្សិតបងប្អូនប្រជាកសិករជួនរួមជាតិនិងអង្គសន្និបាតទាំងមូលសូមប្រកបដោយពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីគ្រាគេឡើយសូមអរគុណបន្តមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាអញ្ជើញមកពាក់គ្រឿងអសរិយយសព្រះរាជាណាចក្រកម្ពុជាជូនដល់ឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងមន្ត្រីជំនាញការបរទេសចំនួន15នាក់ដែលមានស្នាដៃឆ្នើមក្នុងការបំពេញភារកិច្ចការងារដឹកនាំនិងការគ្រប់គ្រងអង្គភាពនៅពេលកន្លងមកក្នុងនោះរួមមានគ្រឿងអសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសេរីវត្តជូនឯកឧត្តមហ៊ូតបុណារីឯកឧត្តមកឹមសុនលោកស្រីសុធាគ្រឹះសរិយយសសម្ដេចព្រះមហាក្សត្រិយានីព្រះស៊ីសវត្តមុនីវងកុសុមនារីរតន៍ថ្នាក់មហាសិរីវ័នជូនលោកកៅផលគ្រឹះសរិយយសសវត្តរាថ្នាក់មហាសិរីវ័នជូនឯកឧត្តមកឹតសេងឯកឧត្តមអេងជាសានលោកស្រីគង់សុធារីលោកអុកមករាគ្រឹះសរិយយសសវត្តរាថ្នាក់មហាសេនាជូនលោកប្រាក់ថៅអមដាលោកហ៊ានវ៉ាន់ហនគ្រឹះសរិយយសសហមិត្រីថ្នាក់ធិបតីជូនលោកបណ្ឌិតឈូយ៉ាងហ៊ីអគ្គលេខាធិការនៃមជ្ឈមណ្ឌលកសិកម្មអន្តរជាតិនៃសាធារណរដ្ឋកូរ៉េប្រចាំកម្ពុជាលោកបាងជិនគីនាយកមជ្ឈមណ្ឌលកសិកម្មអន្តរជាតិសាធារណរដ្ឋកូរ៉េប្រចាំកម្ពុជាគ្រឹះសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់ធិបតីជូនឯកឧត្តមសានវ៉ាន់ទីនិងគ្រឹះសរិយយសសវត្តរាថ្នាក់ធិបតីជូនឯកឧត្តមសៅវ៉ាន់សិរីវុឌ្ឍឯកឧត្តមកុយមរិនឌីជាមួយគ្នានេះសម្ដេចនាយករដ្ឋមន្ត្រីក៏បានអញ្ជើញប្រគល់នៅពាននិងរង្វាន់ជូនដល់កសិករឆ្នើមមានស្នាដៃទទួលជ័យលាភីលើប្រតិបត្តិទាំង7រូបក្នុងនោះប្រតិបត្តិទី1ការគ្រប់គ្រងព្រៃសហគមន៍ដើម្បីជួយកាត់បន្ថយការប្រែប្រួលអាកាសធាតុបានទៅលើប្រជាជនអត្តមមនីប៊ុនសាលូតប្រតិបត្តិទី2ការអនុវត្តប្រពុតកម្មដំណាំស្រូវដែលផ្ដល់ផលចំណេញខ្ពស់បានទៅលើលោកចាន់សឹមប្រធានបទទី3ការអនុវត្តប្រព័ន្ធកសិកម្មចម្រុះក្នុងបរិបត្តិនៃការកែលម្អគុណភាពដីបានទៅលើលោកខូនណូតប្រធានបទទី4ការកែច្នៃគ្រឿងយន្តកសិកម្មនិងឧបករណ៍កសិកម្មសម្រាប់ការងារស្រោចស្រពថែទាំនិងការពារដំណាំស្រូវបានទៅលើលោកប៉ែនវុធាប្រធានបទទី5ការចិញ្ចឹមមាន់និងចិញ្ចឹមជ្រូកតាមប្រជាទេសជាលក្ខណៈគ្រួសារបានទៅលើលោកស្រីយេងដានីប្រធានបទទី6ការអនុវត្តប្រជាទេសចិញ្ចឹមត្រីនិងផលិតកូនត្រីបានទៅលើលោកកេតកងនិងប្រធានបទទី7ការកែច្នៃផលិតផលកសិកម្មនិងជលផលបានទៅលើលោកលៀងលេងជាលិភីនីមួយៗទទួលបានអំណោយថវិកា2លានរៀលI'm not going to be able to do it.